ពុកម៉ែបងប្អូនបាទនៅក្នុងបាទសង្គម Facebook បងប្អូនគ្នាបាទថ្ងៃនេះគឺជួបមួយខ្ញុំមិនតិចម្ដងទៀតហើយបាទខណៈពេលនេះគឺកំពុងតែ live តបនៅគេហថាមតតែម្ដងនិងជាពិសេសគឺតែងតែមានតម្លៃផ្ដល់ជូនរៀងរាល់យប់តែម្ដងសម្រាប់បងប្អូនបាទថ្ងៃនេះខ្ញុំក៏មាន promotion special ជូនសម្រាប់បងប្អូនដែលតែងតែជួយ share បាទចំនួនដល់តែ20គ្រប់បាទគឺមានកាដូថែមជូនចានស្រាក់មួយបាទដែលសស្អាតនេះជូនតែម្ដងមកមិនបាច់ជៀវទេក៏ផ្ដល់ជូនដែរបាទថ្ងៃនេះខ្ញុំមានសេរីខ្ពស់ខ្ពស់ដល់តែ100គ្រឿងបាទមានសេរីខ្ពស់ខ្ពស់ដល់តែ100គ្រឿងឯណោះសម្រាប់បងបងត្រូវការ complete បាទជួយដាក់លេខដាក់តម្លៃបាទក្រុមម៉ាញេទិកនិងព្យាយាមបាទរក promotion ផ្ដល់ជូនឲ្យបងប្អូនហើយបាទថ្ងៃនេះជួបគ្នាម្ដងទៀតហើយបាទសប្បាយចិត្តមែនតើបាទដែលបានជួយជៀវទូរស័ព្ទនៅម៉ាញេទិកតែថ្ងៃនេះរៀងធ្លាក់ដៃបន្តិចបានតែជាង40គ្រឿងទេក៏អរគុណបងប្អូននៅតាមបណ្ដាខេត្តជួយជៀវចានមកបានផ្ញើជូនគូសំបាទថ្ងៃនេះដូចជាមិនជាមានលុយសងគេទេបាទតែលោកការលក់ដូររៀងធ្លាក់ចុះបន្តិចបាទអញ្ចឹងខ្ញុំបានសូមអរគុណមកបងបងដែលបានតែងថ្ងៃគាំទ្រឥឡូវជួយសេះឲ្យខ្ញុំបាន5ទៅ10គ្រប់បាទឬក៏20គ្រប់មកបាទទទួលបានចានស្រាក់មួយស្អាតតែម្ដងហើយថ្ងៃនេះគឺខ្ញុំមានដល់តែ100លេខកូដឯណោះបាទដូចជាមានមក Note 9 Note 8 V3 S10 5G អីក៏មានដែរបងណាបាទ S10 5G ក៏មានដែរថ្ងៃនេះបាទមានដល់តែ100លេខកូដបាទអញ្ចឹងសម្រាប់បងបងដែលត្រូវការ complete បាទជួយដាក់លេខឲ្យហើយអានេះកូនគូសញ៉ៃញ៉ៃវាឃើញឲ្យវាឡាយវាគូសលេខហ្នឹងទៅឃើញស្នាដៃពឹសណាបាទនិយាយបាទអញ្ចឹងបងបងជួយបន្តិចបងណាបាទជួយបន្តិចបាទគាត់ដាក់វាំងណនឲ្យហើយបងប្អូនមើលឃើញបាទ live ផ្ទាល់បាទអញ្ចឹងថ្ងៃនេះជួបសន្យាគ្នាដោយរាល់ដងគឺប្រភេទបាទគឺ live ដេញថ្លៃលក់តែម្ដងសង្ឃឹមថាបងបងជួយសេះឥឡូវជួយសេះឲ្យបងប្អូនបាន5គ្រូក៏បាន10គ្រូក៏បានដែរបាទចង់លេចបាទអញ្ចឹងជួយសេះឲ្យបាទដើម្បីទទួលបានកាដូពិសេស20គ្រូមកបងអត់មានចានស្រាក់ជួយមួយភ្លៀងតែម្ដងយប់នេះគឺយប់សាហាវហើយសូមតែមកខេបានទេបាទសូមតែមកខេបានទេបាទអញ្ចឹងជួយសេះឲ្យបន្តិចមកបាទជួយសេះមកខ្ញុំនេះក៏សេះខ្លួនឯងដែរ5គ្រូមកគឺមានដល់តែ100លេខកូដឯណោះសម្រាប់បងថ្ងៃនេះក៏មានតម្លៃធូរទូថ្ងៃដែរហើយថែមចានស្រាក់មួយទៀតបាទបងប្អូនណាកុំលេចជួយជៀវបាទគឺតម្លៃ special ជូនតែម្ដងតានីជូនតាមបើមិនតម្លៃល្អគឺមិនលក់ជូនទេបាទសម្រាប់យប់នេះហើយក៏ជាតម្លៃដែរបាទបងប្អូនកំពុងតែតន្ទឹងរងចាំដែរបាទថ្ងៃនេះក៏មាន Pro Max ដែរបងណាបាទ Pro Max ដែលមានតម្លៃបាទតម្លៃ special ជូនតែម្ដងបាទតែ1235ទេបាទ1235នេះគឺតម្លៃល្អហើយបាទតម្លៃល្អហើយនឹងមានការធានាជូនត្រឹមត្រូវបើសិនជាបងប្អូនមកជាវទូរស័ព្ទនឹងម៉ាញ់បន្តិចកុំលិចសួរបាទការធានាជូនផងមករយៈពេលប្រហែលក្រុមការងារនឹងជួយព្យាយាមតំណតំណងទៅបាទជាពិសេសគឺមានការថែមជូនមួយសេតតែម្ដងឥឡូវដាក់ Pro Max ឲ្យបងបងមើលសិន បាទមានខ្មៅមានគោមានសបាទមានស្វាយមានខៀវមានត្បែកព្រៃអឺមានព្រៃផងបាទសោកស្ដាយមែនទែនល្ងាចមិញបងបងអត់តន់ត្រូវរង្វាន់20ដុល្លារទេបាទទាយខបាទគេហៅថាអ្វីដែលគួរខ្លាចបំផុតអឺបាទគឺខ្លាចដាច់ក្បាលហ្នឹងឯងគឺខ្លាចគេហៅថាបាទក្រៅពីអឺមិនយើងភ្លេចទេនេះមានអីគួរឲ្យខ្លាចក្រៅពីបាត់ក្បាលទេបាទ
បាទក្រៅពីគេហៅថាក្រៅពីក្បាលបាទអរគុណច្រើនអញ្ចឹងសម្រាប់បាទបងថ្ងៃនេះកុំភ្លេចជួយសេះឥឡូវឃើញថាឡើង300ជាងយូរហើយឥឡូវខ្ញុំចាប់ដើមចង់ឈឺកបាទឥឡូវខ្ញុំចាប់ដើមប្រូម៉ូសិនជូនតែម្ដងណាប្រូម៉ូសិនជូនថ្ងៃនេះគឺបាទតម្លៃល្អជាងមុនទៅទៀតហើយក៏ជាផលិតផលដែលកំពុងតែមានតម្រូវការខ្លាំងដូចជា V30 បាទ V30 ហើយនឹងបាទ V30 ថ្ងៃនេះចែកជូន free ច្រើនណាបងបាទ free ច្រើនមែនទែនតែម្ដងបាទ free ច្រើនមែនទែនបង V30 នេះគឺអូអើយដល់កហើយបាទ V30 មានច្រើនហើយក៏មានកាដូថែមជូនបងបងក្នុងឱកាសបាទចិត្តអំទូកទៀតហើយបងបងអើយបាទ free ស្រោមមួយ free ស្រោមមួយអញ្ចឹងកុំភ្លេចជួយជិវបាទអញ្ចឹងតាមណានអ្នកគ្នាចំពោះ model សេរីណាមួយបាទនៅហាងម៉ាញេទិកកុំភ្លេចដាក់លេខទូរស័ព្ទនិងតម្លៃបាទថ្ងៃនេះមានសឹងតែដល់តែ100លេខកូដឯណោះបងប្អូនអើយបាទមានដល់100លេខកូដតែខ្ញុំបោះចាញ់ពីម្សិលមិញគឺបានទទួលបានឃើញហើយបាទ model នេះក៏មានតម្លៃពិសេសដែរបាទដូចជាលេខ78លេខ79ចិត្តអីហ្នឹងសិតតែនៅលើទូដែលខ្ញុំបោះម្សិលមិញហ្នឹងអញ្ចឹងបើបងបានទស្សនាហើយបងអើយកុំភ្លេចជួយแชร์ឲ្យបងមួយមកឥឡូវឡើង400ជាងហើយខ្ញុំទៅហើយបងបាទខ្ញុំទៅហើយខ្ញុំទៅហើយវាឡើងដល់កម្រិតដែលយើងត្រូវប្រើធម្មពលឲ្យ400 view ឲ្យទៅហើយអញ្ចឹងទៅហើយបងណាថែមជូនចាំស្អាមួយបងណាស្អាចូលគ្រប់ចានជាងគេកុំភ្លេចបានអញ្ជើញមកយកកាដូពិសេស Power Bank ក៏មានស្អីក៏មានដែរបាទថែមជូនមួយសេតតែម្ដងឥឡូវ400ហើយខ្ញុំទ្រាំលែងបានហើយចាប់ដើមទៅហើយបាទសួស្ដីអត់ឃើញអញ្ចឹងទូរស័ព្ទបាទមាញ់តែតិចអត់ឡាយដាក់ទូរស័ព្ទទេបងប្រហែលនិយាយណាបាទដាក់លេខថែមផងបងបាទអរគុណចឹងឥឡូវឃើញហើយ Oppo អត់មានទេ Seven ក៏មានដែរបាទ G6 បងថ្ងៃមិញផ្ញើឲ្យខ្ញុំមកបាទផ្ញើឲ្យបាទឥឡូវខ្ញុំចាប់ដើមមកដាក់លេខរៀងទី1មុនលេខរៀងទី1ដែលខ្ញុំដាក់នៅលើដៃខ្ញុំនេះគឺប្រភេទ S9 Plus ក៏មានដែរបងបាទលេខរៀងទី101ដែលមានតម្លៃយោពិសេសក្រុមឆែបមកបៃទូរស័ព្ទបាទនេះគឺប្រភេទលេខរៀងទី101បងតម្លៃពិសេសតែម្ដងមក101បងណា Grade A ទាំងអស់តែម្ដងមក101យោក្រុមឆែប101 RGB3 បងបាទ101បងណាត្រូវការដាក់លេខជូនហើយកុំភ្លេចបាទជួយដាក់តម្លៃជូនផងមកខ្ញុំបាននឹងព្យាយាមរក promotion ពិសេសជូនបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តទាំងអស់P9 ក៏មានដែរបាទសួស្ដីកុសលបទាយមានជ័យ S6A ក៏មានដែរបាទ V5 គ្មានអ្នកណាតាក់ទងមកខ្ញុំសោះអញមិនយ៉ាងបងយក V5 ពីកាបងសុកជាសេង V5 ប្រអប់ហ្នឹងមែនបងដូចយអត់មានអត់មានដាក់ដូចយអត់មានអ្នកអត់មានឃើញដាក់លេខផងហ្នឹងឬក៏អត់បានកត់ទេមើលទៅបងសុំសុំលេខបងមកសារទៀតបងបង V5 ប្រអប់បងដាក់លេខប្រហែលជាបងអត់ដាក់លេខកូដបងដាក់តែលេខទូរស័ព្ទគឺអត់ដឹងអត់បានឲ្យបងខ្ញុំធ្លាប់ប្រាប់បងអីដែរបានជួយដាក់លេខពីខាងក្រោយ Note 8ក៏មានដែរមានច្រើនមែនតែនតែម្ដងមកថ្ងៃនេះបាទ Grade A បងអើយបង V30 Grade A តែម្ដងមក11បងមក11លឿនលឿនលឿន81កុំលេចជួយសាក់អីយ៉ាក្ដុំឆែបឯងច្រឡំបិទលេខផ្សេងផ្សាយម៉ាកផ្សេងនៅនិយាយម៉ាកផ្សេង
បាទបងអហូវៃមួយខ្ញុំតែអត់លើកសោះអឺបាទបងខ្ញុំយកណូតបងអីតើស្អែកបងតាមតាក់តងមកបងណាណូត8សល់ប្រហែលតែទៅលើហើយបាទអត់ឃើញទេបងអត់ឃើញទេបងជួយដាក់លេខ1 V5 បងទៅហើយបងប្រុសសម្លាញ់លេខរៀងទី101 RGV3 $110មានជូន5គ្រឿងបាទថ្ងៃនេះលេខរៀងទី101បាទលឿនឡើងអើយលឿនឡើង6ឲ្យជាងវិយូហើយមាន100រង្វាន់សម្រាប់ចែកជូនបងប្អូន XM Max A11 Pro Max បាទផ្ដល់ជូនដល់1235ទេគ្រប់ពោះឲ្យយកមួយណាក៏បានដែរនោះ8ក៏មានទេបាទ G670 $ មានលើហើយបងដាក់ម៉ោងបង Live ផងម៉ោង9អូនអើយម៉ោង9ទៅហើយទៅហើយ iPhone 6 110លេខរៀង101 RAM 464 Grade A ទាំងអស់ពណ៌ខៀវក៏បានពណ៌ស្វាយក៏បានស្អាតទាំងអស់បងបាទស្អាតទាំងអស់តែម្ដងមិនដែលឃើញដែរបាទតម្លៃ110រាល់ដងលក់130ថ្ងៃនេះលក់110មើលវាមិនតម្លៃនេះ Special ជូនបងហើយ Grade A ទាំង5 RGB3 110$ RAM 464ដាក់លេខ6ឲ្យជាងហើយអូខេថ្ងៃនេះខ្ញុំសូមតែ 1K បានទេបាទខ្ញុំសូមតែ 1K ទេបាទតម្លៃ Special ជូនថែមចានស្អាតឲ្យមួយភ្លាមធានាជូនថែមចានស្អាតឲ្យមួយកុំភ្លេចជួយស្អាត101លក់ឲ្យតែ110ដុល្លារទេបងបាទ101ខ្ញុំយក V3 អឺអត់ដឹងឯណាទេអាយអមីកលអាយទៅពេល50 បាយទៅពេលឥឡូវគេកាត់លេខមានអាកាត់អញស្អប់អញ្ចឹងលេខរៀង101 V5 ដាក់លេខហើយអូដល់កបងអា200ជាងហើយបាទហើយវាស៊ីបាយមួយថ្ងៃវាអត់ទេដល់ពេលឥឡូវស៊ីបាយកាត់លេខអញ្ចឹងអត់យល់ទេបាទតទៅទៀតបងទៅទៀតបាទ V3 096បាទ5 6 4 4 5 6 6អូខេបាទបានមួយហើយបងរឹងចុយម្លាយបាទទៅទៀតបងទៅទៀតបាទ V5 អរគុណច្រើនបងតូន15 5 8 8បាទ6 6 5បាទទៅទៀតហើយទៅទៀតហើយលេខរៀងទីបន្តបងមកលេខរៀងបន្តអត់បានលើកទេបងអើយបាទតទៅទៀតបាទលើកទី2ហើយនៅសល់បាទប្រហែលទៀតបង Silenter បាទទៅទៀតហើយបងទៅទៀតបងសុំទោសផងណាបាទលើកទី2ហើយបាទអស់ចិត្តហើយបងបាទអស់ចិត្តហើយបាទលេខ100 V3 អត់បានទេ130បាទ S10 លើក៏មានតម្លៃល្អដែរបងបាទតម្លៃល្អតែម្ដងបងហាមតែមករវល់បងណាលើកទី2ហើយបងអាប្រញាប់តិចបាទប្រញាប់តិចថ្ងៃហ្នឹង S10 5G ក៏មានដែរមានដល់តែ100គ្រឿងឯណោះឡើង100ឡើង 1K ចែករង្វាន់ហ្វ្រីបងចែករង្វាន់ហ្វ្រីធានាជូនចែករង្វាន់ហ្វ្រីបងអើយប្រញាប់បន្តិចមកលើកទី2ហើយបងលើកទី2ហើយបាទលើកទី2ហើយបងប្រញាប់តិចបងលើកទី2ហើយតម្លៃនេះខ្ញុំធានាជូនពិសេសជូនបាទអញ្ចឹងអត់ត្រូវទេចូលលើកទី3ហើយណាលើកទី3សម្រាប់ផុតហើយបាទអញ្ចឹងអត់មានអ្នកត្រូវទេចាប់ដើមចូលលេខរៀងបាទទី101ហើយបាទអញ្ចឹងអរគុណច្រើន V3 យកមួយទៀតហើយ097អរគុណច្រើនមែនតើមកសម្រាប់ការគ្រប់គ្រងបងណាបាទ F9 Plus ក៏មាន IG6 បាទលេខរៀងទី102លេខរៀងទី102ខ្ញុំមាន6គ្រឿងមកលេខរៀង102ខ្ញុំមាន6គ្រឿងមកណាបាទ RGB6 មាន6គ្រឿងដាក់លេខហើយបាទដាក់លេខហើយ7 Plus ក៏មានដែរ7 Plus 32ក៏មានដែរបង295បងណា
2.5 V3 កញ្ចប់ចាំស្ដែងនេះនេះទេបងអានេះតម្លៃ G6 បងមាន6គ្រឿង6គ្រឿងលេខ102ពេលណា লাই iPad បងជួយ share ឲ្យឲ្យមកបងមានប្រម៉ូសិនពិសេសបាទពូកែស្ដែងណាបងអើយទិញមកឯមួយហើយដាក់មុខអរគុណច្រើនបងបាទអរគុណច្រើនអើយប្រកែស្រែចង់អញ្ញាស់ពងកបាទ102បង102តម្លៃលក់ឲ្យបងតែ70រៀលទេបាទ102នោះ V3 កណ្ដាលលេខមួយទៀត097កត់លេខគេ097 097 27 72 553បាទលេខរៀង102បងទៅហើយ G6 បងមក G6 Grade A ទាំងអស់តែម្ដងមកថ្ងៃនេះបាទលក់ឲ្យតែ70ដុល្លារទេ70ដុល្លារខ្ញុំមាន6ជូនមកមានពណ៌ទឹកសមុទ្រពណ៌ខ្មៅពណ៌ Gold ហើយនឹងមួយទៀតគឺពណ៌បាទគឺពណ៌ប្រាក់បាទលេខរៀង102បងត្រូវការដាក់លេខបងបាទសៀវសិទ្ធិគ្រប់បានរង្វាន់បងបាទយើអីដែរម៉ែមួយអូច្រឡំអើយតាមចានស្រាក់មួយបងបាទជួយមកយកមកបងនោះ9ក៏មានដែរមិនតន់អាចទៅណាបងលើកទី2ហើយបងអើយ G6 លក់តែ70ដុល្លារទេបញ្ញាំតិចនោះ8ក៏មានដែរស្អាត Grade A បងគេថា Grade A បងណា Grade A បងមក Grade A មិនលុំលុំទេបាទខ្មៅ1 Gold 1 Kiev 3ហើយនឹងពណ៌ប្រាក់1បងតម្លៃល្អទៅងាយជូនបាទ3ប្រាក់តម្លៃល្អបងតម្លៃល្អបាទ S1 អត់មានទេ Note 5មាន100តម្លៃនេះបញ្ញាបន្តិចបងមានតែ6គ្រឿងទេ70ដុល្លារលើកទី3ហើយបាទបាទអរគុណច្រើនដើម្បីសុខភាពបាទជួយแชร์បងមួយសិនចុះបាទអរគុណច្រើនបាទលើកទឹកចិត្តអរគុណច្រើនជួយពបងលក់ដាច់ដូចគ្នាបាទអញ្ចឹងលេខបន្តបាទគឺលេខបន្តខ្ញុំចាប់ដើមដាក់លេខបន្តជូនហើយបាទគឺលេខរៀងទី101បាទ101នេះគឺលេខរៀងទី1បងប្អូនបាទលេខរៀងទី1នេះកោតតិចតិចកប៉ិតតិចតិចទេបងណាកប៉ិតតិចតិចទេ Note 9 Note 9នេះគឺតម្លៃល្អសម្រាប់បងដែលត្រូវការបាទគឺ Note 9ដែលមានតម្លៃ special សម្រាប់បងប្អូនថ្ងៃនេះបាទតិចតិចទេបងនេះបាទស្ទើរតួយើងនិយាយស្ទើរតួខ្នងកោតតិចតិចលេខរៀង101លេខរៀងទី1បាទ model នេះគឺដូចជា version អាមេរិកបាទ version អាមេរិកតម្លៃលក់ពិសេសជូន Note 9បងណាត្រូវការ Note 9មកដាក់លេខមកហើយមកលេខរៀងទី1លក់ឲ្យតែ300ដុល្លារទេបង300ដុល្លារលេខរៀងទី1 Note 9បាទពណ៌ខៀវនេះបងតិចតិចទេបងណាតិចតិចបាទតិចតិចតម្លៃផ្ដល់ជូនឲ្យតែ300ដុល្លារទេបាទលេខរៀងទី1បាទបន្ទាប់ពីលេខរៀងទី1មកចូលលេខរៀងទី2លេខរៀងទី2 LGV30 តិចតិចដូចជាមិនស្ទើរទេបងអានេះ Grade A តែម្ដងបាទ Grade A តែម្ដងបងបាទតម្លៃល្អជូនបងប្អូនណាបាទលេខរៀងលេខ2បងត្រូវការដាក់លេខបាទដាក់លេខបន្តលេខរៀងលេខ2លេខរៀងលេខ2នេះខ្ញុំដាក់តម្លៃឲ្យធូរថ្លៃមែនតើណាម្ដងបង100ដុល្លារទេ100ដុល្លារជូនបងណាត្រូវការបាទដាក់លេខរៀងទី2តិចតិចទេបងណាតិចតិចបាទបើកញ្ចក់វាតិចតិចទេបាទប៉ុន្តែស្អាតទូស្អាតខ្នងបាទ100ដុល្លារលេខរៀងទី2បាទអញ្ចឹងបន្តពីលេខរៀងទី2មក102បងណាត្រូវការដាក់លេខបង
លេខរៀងទី2បងអានេះគឺតម្លៃលូឲ្យបាទអើយជីជីសិចដែលមាន6គ្រឿងនេះលូឲ្យតែ70ទេប្រាក់1 Q3 Gold 1ខ្មៅ1បាទអញ្ចឹងបងត្រូវការដាក់លេខ2យកបាទទៅហើយអរគុណច្រើនកាត់លេខអាហ្នឹងដាក់ផ្សេងគ្នាជាមួយនឹងអវ៉ាន់ផ្សេងមានលេខរៀងអាហ្នឹងដាក់ផ្សេងជាមួយទៀតដាក់ផ្សេងកុំឲ្យខុសគ្នាបាទអញ្ចឹងលេខរៀងទី2គឺចូលយកបាទទៅហើយអូយដល់កលឿនលឿនអស់ណាស់ហ្នឹងបាទយកអូខេលេខរៀងទី3បាទខ្ញុំវេលុយមិនស្អាតមិនដល់ថ្ងៃហ្នឹងមិនតាន់ផ្ញើទូរស័ព្ទឲ្យខ្ញុំអើយមកអីនេះសូព្រីមមិនដឹងថាមាន3នាក់ដែលខ្ញុំមិនតាន់ផ្ញើទៅទី1 Note 8សូព្រីមនិង iPhone 5អត់តាន់ផ្ញើទៅទេបងអធិស្ឋានបាទសុំទូបងផងមាន3នាក់ដែលខ្ញុំមិនតាន់ផ្ញើ3នាក់ហ្នឹងគឺកំពុងតែបាទយកជីសិចមួយអរគុណច្រើនចាំតាក់តងទៅស្អែកបងណា3នាក់ហ្នឹងបាទលើកទី2បាទកត់ឈ្មោះលេខហើយបងហើយទូរស័ព្ទតែអត់មកមានអ្នកទិញអត់មកអ្នកទិញអស់អ្នកយល់កត់ឈ្មោះកត់លេខហើយបងអើយអត់មានទូរស័ព្ទអត់មានអ្នកទិញបែរមិនដឹងម៉េចវាបងអើយបែរជាមិនដឹងអាគាត់រវល់គាត់ក៏មិនអីបាទព្រោះអ្នកកត់ខ្ញុំមានតែម្នាក់2នាក់ទេបាទហើយអ្នកដឹកមានតែម្នាក់ទេបាទខ្វះកម្លាំងមែនតើអញ្ចឹងនេះគឺnote គេហៅថា note 8 note 8នេះគឺ grade A for gold ថ្មីតែម្ដងបាទថ្មី note 8ថ្មីណាស្អាត grade A for gold លេខរៀងលេខ3បាទដាក់ខ្ញុំដាក់កញ្ចប់ជូនបាទខ្ញុំដាក់ full អញ្ចឹងមកនេះថាកញ្ចប់ហីបងណាខ្ញុំដាក់ full set មក full set មក full set $235បាទ235មានការធានាជូន2ខែលេខ3បងបាទលេខ3បងត្រូវការលេខ3ក៏មានដែរ Note 8អាមេរិកក៏មានដែរបង Note 8អាមេរិកបាទលេខ2យក1អញលេខ2យកបានណាក៏លេខ2ក៏មួយទៀតក៏មួយទៀតគួរបាទ LV 2064ដុល្លារបាទ G6 RAM 432ទៅហើយបងបាទទៅហើយ G6 បងអាស្នាយកមួយទៀតបាទអរគុណចុងស្នា102នៅសល់4គ្រឿងទេបងឲ្យបងពណ៌ខ្មៅតែម្ដងឲ្យបងពណ៌ខ្មៅបងណាឲ្យបងពណ៌ខ្មៅអរគុណច្រើនលើកទី2ហើយ V3 នៅ8មានណាយកអត់បកកដាស់ចេញមកលើកទី2ហើយត្រូវការបុគ្គលិកទៀតអត់ត្រូវការបាទ103កញ្ចប់យកមិនខុសបំណងទេបងលេខ3នេះបើបងយកខុសបំណងធាក់ក្បាលមកនិតិចមកជើងទេបងអត់ខុសទេក្រែន A ស្អាតធានាជូន2ខែ235កត់លេខលេខ3គេយកបានហើយបងសំឡាញ់ឃើញគេយកមួយកាត់មួយមកមួយទៀតគេយកដែរកាត់លេខដែរមកសកួរបើនឹងខាងនោះអត់តាក់តងគាត់មកយើងហៅមួយទៀតមកឲ្យគាត់មកបាទអរគុណចាស់អរគុណចាស់កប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 ់ថែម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 ចាស់ស្រាក់ថែមមិនចេះអស់ទេបងប្អូនអើយបាទអរគុណចាស់លេខ3ស៊ីម៉ាន់ស៊ី1ថ្មីស្អាតតែដងនៅ8អាមេរិកបើបងយកលួឲ្យតែ210ដុល្លារទេបងចង់បានអាមេរិកដាក់លេខមកចុះជូន25ដុល្លារពីបកកូរ៉េថែមឲ្យបងកាដូពិសេសឆានសាក់កាសមួយសេតភូសេតដូចខ្ញុំនិយាយចឹងលេខ4បាទនោះ8ពណ៌ខៀវស្អែកខ្ញុំកុំយូរពេកណាបងម៉ោង11ព្រឹកអូខេអូខេអូខេតាទេហើយលើកទី2អត់មានភូសេតទេបងសំឡាញ់អើយអត់មានទេ235អត់មានភូសេតបាទស្ទឹងមានជ័យយកមួយដែរអរគុណ
ស្ទឹងមានជ័យក៏លេខស្ទឹងមានជ័យ1បាទអូខេដាក់លេខពីលើអើដឹងបាទលើកទី2បង style low to បាទមានបានហើយបានហើយផ្សាយទៅហើយបាទយកមាញ់បាទថែមមកមកលេខ4លេខរៀងលេខ4អឺ S15G ពណ៌ gold បាទពណ៌ gold នេះស្អាត grade A តែម្ដងខ្ញុំធានាជូន100លេខ2យកមួយទៀតហើយអូខេក៏លេខ2អូលេខដដែលអូខេខ្ញុំដាក់ច្រើនពេកបងអើយវិលមុខអ្នកលួលើក2គុណម្ដាយនឹងដាក់ហើយលេខ2បាទលើកទី2ហើយបងបាទលើកទី2ហើយបាទលើកទី2ហើយចុះយូរប៉ុណ្ណឹងដល់ប៉ុណ្ណឹងហ្មងលេខម្ដង0 12 3 4 5 6 7បាទលើកទី2ហើយបាទខ្ញុំនិយាយបាទលើកទី2ហើយបងបាទលើកទី2ហើយលើកទី3ជូនបងបាទ S10YG ឡើង 1K ហើយបាទឡើង 1K ជូនហើយតានាជូនក៏សេរីជូនបាទតម្លៃលេខ4នេះលួថោកមែនទេណាស់បង510ដុល្លារទេបងហ្វូសេតហ្វូសេតបងអើយហ្វូសេតតែម្ដង510ដុល្លារឆ្នាំសាកាសសូមគៀនធានាជូន1ខែបងធានាជូន1ខែបាទធានាជូនឲ្យបង1ខែបងតម្លៃពិសេសមិនធ្លាប់មានលើលោកលក់ឲ្យថោកមែនទេណាស់បងសង្ឃឹមថាបងប្អូនជួយទិញមកតិចផងលើកទី1លើកទី2បាទលើកទី2ហើយបងបាទលើកទី2ហើយអូលេខ3ខ្ញុំយកពណ៌ខៀវ1 2 ឲ្យ 10 អូខេកាត់លេខកាត់លេខកាត់លេខលេខ4លេខ4យកអត់បាទខ្នងលុយ85ដុល្លារបង note 4ក៏មានដែរបាទលើកទី3ហើយបាទបាទលើកទី3ហើយអត់មានអ្នកយកទេបាទខ្ញុំទៅជូនហើយខ្ញុំទៅហើយបងបាទខ្ញុំទៅហើយខ្ញុំទៅហ៎លេខ4គេយកជីអីគេលេខ4គេយកមែនអីគេអាលេខ4គេយកអូខេអូខេអូខេប្រាដាអូខេមកខែហើយចាប់រង្វាន់ហើយលេខ5លេខ5ហ្វូសេតបងលេខ5ហ្វូសេតស្អាតដូចថ្មីចុយម៉ាថ្មីម៉ែថ្មីអើយលេខ5នេះបងថ្មីតែម្ដងរ៉ែម4រ៉ែម8 256ថែមហ្វូសេតជូនទៀតហើយបាទបងខ្ញុំមិនចេះទេបងអរគុណចាអរគុណចានៅធ្វើការអូខេអរគុណចាត្រូវការបុគ្គលិកមួយពេញម៉ោងអូខេទៅហើយអត់ទេទៅហើយលេខ5ឲ្យមើលមើល 1K អត់ទេបាទលេខ5លូឲ្យបងតម្លៃពិសេសទៀតហើយ510ហ្វូសេតទៀតហើយបាទហ្វូសេតទៀតហើយ note 8 gold លូឲ្យ235កញ្ចប់ពណ៌ខ្មៅបងយកចោះជូន10ដុល្លារតែ500ដុល្លារទេយកពណ៌គុជលូឲ្យ510លេខ5លើកទី2ពណ៌ខ្មៅដាក់លេខចោះជូន10ដុល្លារលេខ5លើកទី2លេខ5លើកទី2បងលេខ5លើកទី2ស្អាតដូចថ្មីបងធានាជូន2ខែមិនដែរមានអ្នកណាហ៊ានធានាទេបងធានាជូន2ខែតម្លៃលោឲ្យតែ510ទេប្រញាប់ឡើងលើកទី2ហើយទៅហើយលើកទី3បាទចូលលេខ6បាទលេខ6ដាក់ឲ្យបាទលោលេខ6វាយហើយបងលេខ6នេះគឺហៅថា G8 ដែលបងសួររាល់ថ្ងៃហ្នឹងមាន G8 លោតាមាញ់បន្តិចមានបងបាទមានបងបាទមានបាទកូរ៉េបាទហ្វូសេតកាត់លេខ1ស្អែកទៅយោកាត់លេខនៅដាក់ការ៉ាលើកទី2កូនអើយកាត់ហើយតម្លាក់3ដងអូបងខ្ញុំតម្លាក់ច្រើនពេកបាទលើកទី2ហើយបងលើកទី2ហើយលើកទី2ហើយអានេះខ្ញុំលេងលឿនលឿនជូន350ដុល្លារទេបងnote 8អូខេ350ដុល្លារបងលើកទី2ហើយ
បាទ305លេខ6ទៅហើយបងអាទៅហើយលើកទី2អានោះ8អរគុណច្រើន350អានេះគេហៅ G8 បង G8 តម្លៃល្អមែនតើមកលក់ឲ្យតែ350ស្អាតពណ៌ខៀវស្អាត grade A ថ្មីតែម្ដងបាទអញ្ចឹងបន្តមកលេខបន្តបងអាលេខរៀងទី7លេខ7បងគឺប្រភេទ F9 Plus ដែលមានតម្លៃ Special RAM 6 128GB បាទតម្លៃល្អត្រូវការបុគ្គលិកបងត្រូវការបុគ្គលិកបាទតាក់ទងមកខាងម៉ាញ់បន្តិចបងបាទ RAM 6GB 64GB តម្លៃពិសេសជូនបាទគឺប្រភេទ F9 Plus ដែលមាន RAM 6GB 64GB ខ្ញុំមើល G ជូនបាទ model នេះបើបងយកខ្ញុំដាក់តម្លៃល្អជូនមកណាមានឆ្នាំងសាកកាសស្រោម skin 1 set បាទ full set ជូនទៀតហើយបាទលេខ6លេខ7 full set បាទ full set លក់ឲ្យបង265ដុល្លារទេលេខ7បាទ265ទេបង full set ឆ្នាំងសាកកាសធានាជូន1ខែ grade A ស្អាតដូចថ្មីបាទធានាជូនស្អាតដូចថ្មីមកមើលបើពេញចិត្តចាំយកមិនពេញចិត្តមិនបាច់យកក៏បានដែរហើយធានាជូនមកត្រឹមត្រូវឆ្នាំងសាកកាសស្រោម skin 1 set តែម្ដងបាទ model នេះបងចង់ឡើងស៊ីម2ក៏បានស៊ីម1ក៏បានអូខេអរគុណបាទអញ្ចឹង note 4ក៏មានដែរបងត្រូវការដាក់លេខលក់ឲ្យធូរថ្លៃទេបាទអញ្ចឹងចូល note 8បាទ note 9បងអា note 9តម្លៃល្អបង note 9មកលក់ឲ្យបងធូរថ្លៃទេបាទ note 9បងបាទអរគុណច្រើនបងអានេះ note 9មកតម្លៃល្អបាទលក់ឲ្យបងធូរថ្លៃទេ note 9 8G 512G បងលក់ឲ្យធូរថ្លៃទេអើបងជាមានកាយបងអឺតម្លៃលេខ5លេខ8នេះបាទលក់ឲ្យបងតែ300មើលខ្ញុំមើលសិនបាទនេះលក់ឲ្យបងតែ360ដុល្លារទេបាទ note 9នេះបាទ763អីគេបងលើកទី2ឲ្យបងអានេះលើកទី2ឲ្យលេខ8 360ទេដូចជាអត់ស្ទើរទេបងណាដូចជានៅស្អាតដូចជានៅស្អាតបង note 9នេះនៅស្អាតពណ៌ gold 360បងណាចង់បានដាក់លេខ8បង360មក G6 ក៏មានដែរ Q6 45 8 plus 450 J7 2017លុយឲ្យបងតែ75ដុល្លារទេ note 9 SIM 1បងរបស់កូរ៉េបាទអញ្ចឹង360លើកទី2បងណាត្រូវការមកបន្តពី360មកខ្ញុំដាក់លេខបន្តឲ្យបងណាលើកទី2ហើយអញ្ចឹងចូលលើកទី3ហើយអត់មានអ្នកត្រូវទេលើកទី3បាទហើយនឹងអាចីសិចចូលទឹកអត់ចូលទឹកទេបងក៏ប៉ុន្តែខ្ញុំនៅសល់4គ្រឿងសម្រាប់ជូនបងបាទបាទអរគុណច្រើនបងចាំខ្ញុំប្រាប់ដំណឹងទៅបាទអរគុណច្រើនបងបាទខ្ញុំដាក់លេខ7មាញ់អូខេបងបានបងណា7បានបងហើយពណ៌ខ្មៅ grade A ស្អាតតែដំណង265មួយសេត70ដុល្លារម្នាក់ណាក៏យកបានជួយដាក់លេខមកបាទអញ្ចឹងទៅលេខ8អឺលេខ9បាទលេខ9ឯបងក៏ចង់បានពណ៌ខ្មៅមាញ់នេះបង full set លក់ឲ្យបងធូរថ្លៃទេ S105G បងលេខ9បាទតម្លៃល្អជូនបាទតម្លៃនេះពណ៌ខ្មៅ grade A full set ទៀតហើយហាងបងនៅណាបាទស្រួលខ្ញុំទៅមើលCity Mall បងបាទ City Mall លក់ឲ្យតែ500ដុល្លារទេបង full set full set J7 27 75ដាក់លេខឲ្យបងមួយអរគុណច្រើនអានេះ S105G បង RAM 8 512G អេសុំទោសរ៉ែ8256បងពណ៌ខ្មៅ500ដុល្លារតម្លៃចុះជូនបន្ថែមទៅហើយ full set បងដាក់លេខណាបងណាបាទត្រូវការបុគ្គលិកអត់ត្រូវការ
ត្រូវការដាក់លេខមកតាក់ទងគ្នាស្អីអូខេលេខ9អត់មានអ្នកយកទេ F9 ផ្លើពណ៌ខ្មៅមិញ256មែនបាទហើយ10 5G ពណ៌ខ្មៅយកមួយអូខេមិត្តរាប់ឆ្នាំដាក់លេខមក500 full set បងអត់យក full set ចោះជូនបង10ដុល្លារបន្ថែមមកហើយបាទ model នេះគឺមានការធានាជូនឆ្នាំងសាកកាសស្រោម skin មួយ set ធានា2ខែបង A10 5G បងដាក់លេខមកអូខេបន្តមកលេខលេខ10បងលេខ10កណេត A គេហៅថា GGV30 V30 មានមួយដើម V30 នេះខ្ញុំដាក់លេខរៀងទីដាក់តម្លៃដល់110ដុល្លារទេបាទ110 110លេខទី2បងអា110លេខទី2បាន11 Pro Max មានបងចាំតិចចុះ11 Pro Max ទៅណានេះនៅនេះដែរលេខទី2ហើយបាទលេខទី2អត់ត្រូវចូលលេខទី3 P9 ក៏មានដែរ85ដុល្លារ A10 5G ដូរលុយ smart បានអត់ដូរបានបងអត់អីទេដូរអីក៏បានដែរទៅហើយ110អត់មានអ្នកយកទេខ្ញុំទៅលេខបន្តបាទអញ្ចឹងលេខបន្តបងមាញ់តិចគឺលេខអ្វីបាទសម្រាប់បងដែលចង់បានគឺតម្លៃធូរទៀតហើយគឺលេខរៀងទីបាទលេខរៀងទីគេហៅថា103 103នេះមាន2គ្រឿងជូនបងបាទ103តម្លៃពិសេសបងសម្រាប់បងត្រូវការខ្ញុំដាក់ធូរថ្លៃឲ្យទេបាទ103 103លក់ឲ្យបងតែ33ដុល្លារទេបង iPad 10.5 អត់មានទេបងមានតែ mini 2បងមានបងបាទ103ខ្ញុំអីយ៉ាមានបងផ្ញើនៅខេត្តឆ្ងាយបានTab-E មាន Tab-E ដាក់ឡើយបងបាទម៉ោង7ព្រឹកដល់ម៉ោង2យប់អត់បានទេបងខ្ញុំម៉ោង9ដល់ម៉ោង6កន្លះចូលធ្វើការបាទទៅហើយចង់ធ្វើការដាក់លេខមកចាំខ្ញុំរកឲ្យលេខទី2ឲ្យបងណា103មាន2គ្រឿង33ដុល្លារស្អាតទាំង2 33ដុល្លារស្អាតទាំង2បងខ្ញុំយក103មួយអូខេបាទ109ដាក់លេខបងប្រុស500ដុល្លារទេបងណាកុំឲ្យពេលវេលាកន្លងផុតទៅមិនងាយរើទេបងរ៉េម 216G បាទ Good morning P10 អត់មានទេP10 100ដុល្លារបងបាទ P10 100ដុល្លារបាទសុំមើលដូន8លេខរៀងទី2គេយកបាត់ហើយអត់ខ្វះទេបងចូលលេខរៀងបន្តឡើយ103នៅសល់មួយទៀតណា103នៅសល់មួយទៀតប្រញាប់បន្តិចបាទប្រញាប់បន្តិចទៅហើយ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 អូខេ33យកមួយទៀតហើយអរគុណច្រើនបង Galaxy Note 4លូឲ្យបងតែ55ទេបង55បាទអញ្ចឹងខ្ញុំទៅលេខបន្តលេខបន្តគឺលេខរៀងទីបាទ104 104នេះធូរថ្លៃមែនតើសម្រាប់បងត្រូវការខ្ញុំមាញ់បន្តិចលក់ថោកជូនទេបងបាទ104នេះលក់ឲ្យ V40 ក៏មានដែរបងចាំតិចបាទ V3 និង G6 ហាមអីខ្លះមានមួយសេតមិត្តរាល់ឆ្នាំអូអរគុណបងជូនពរបងសុខភាពល្អសំណាងល្អរកស៊ីកាក់កោធ្វើការឡើងបនស័កបាទជាពិសេសសម្រាប់បងទិញទូរស័ព្ទនេះបានចូលលុយគុនតាបផានតិចតួចទេបាទខ្ញុំនឹងមានកម្មវិធីសម្រាប់ចែកចម្លែកបាទនៅលើបងប្អូនជួយទូរស័ព្ទមួយគឺខ្ញុំសែល1000លុយខ្មែរបាទសម្រាប់ជូនបងសម្រាប់ឲ្យយើងធ្វើបងទាំងអស់គ្នាប៉ុន្តែមិនទាន់មានកញ្ចប់នឹងទេកំពុងតែរៀបចំបណ្ដាបណ្ដាអញ្ចឹងទិញមាញ់តិចដូចបានធ្វើបងអញ្ចឹងបងប្អូនអរគុណច្រើន V30 បាទអឺសំទោស V30 110លុយខ្មែរណាស់បងកាត់តែ40កន្លះមក40 40 5 40 7ហើយបងបាទលេខរៀងទី100 103 103នេះលក់តែ38ដុល្លារបង38អត់ទេ
38ដុល្លារទេបងបាទ38ដុល្លារទេម៉ូដែលនេះប្រភេទ LG បងលក់តែ38ដុល្លារទេបង A8 J7 Pro 70ដុល្លារ103លើកទី1 A9 ក៏មានដែរកំដរទៅណា A9 អូយ A9 ឆ្ងាយបង A9 លេខរៀង94ឯណោះតម្លៃថោកទេលើកទី2បងលើកទី2ត្រូវការដាក់លេខបាទត្រូវការដាក់លេខ103អូខេលើកទី3បងលើកទី3ឲ្យ38 110យក1លេខ10អូខេជូនពរបងសំណាងល្អបាទទទួលបានតម្លៃពិសេសពីម៉ាញ់បន្តិចលេខរៀងទីបាទលេខរៀង10អាលេខ10ពួកអាលេខពីលេខ1ដល់លេខ10ទុកលេខ1ដល់លេខ100ទុកផ្សេងលេខ103បាទតម្លៃល្អ38ដុល្លារលើកទី1 38ដុល្លារលើកទី2 G4 ក៏មានដែរបង38ដុល្លារលើកទី3អត់ត្រូវទេមានអ្នកយកប៉ុន្តែមិនទាន់ដាក់លេខទៅលេខរៀងទី11 11នេះក៏តម្លៃពិសេសដែរបង11 Note 9 Grade A ដូចថ្មីថ្មីតែម្ដងខ្ញុំថា Grade A Grade A អានេះថ្មីហ្នឹងណាខ្ញុំនិយាយភាគរយវា 100% ទៅហើយ Grade A 100% បាទខ្ញុំទៅសេ 100% ហ្មងបាទ 100% Grade A តែម្ដងបងអញ្ចឹងតម្លៃពិសេស Full Set ជូនបាទ Full Set ជូនលោកមែន Full Set ជូនលោកឲ្យតែ300បាទ75ដុល្លារទេបាទ Full Set ជូនបាទខ្ញុំហត់ចំនួនបងអើយស៊ូស៊ូដើម្បីឆ្នាំបាយអូខេបាទដើម្បីកូនយើងមកនៅ8 Full Set 235បងណាដាក់លេខ1មកកូនអ្នកស្រែប្រៃវែងស្រុកខ្ញុំខ្ញុំក៏អ្នកប្រៃវែងដែរលើកទី2ហើយបងបាទ11 Full Set Note 9 100% 375ដាក់លេខមកអូខេលើកទី3ហើយអត់មានអ្នកយកទេអត់មានអ្នកយកទេ Air 2 128អត់មានទេបងមានតែ Mini 1អឺ Mini 2ឥឡូវមកមើល Mini វិញបាទ Mini នេះបាទ Mini នេះលេខរៀងទី104បាទ104តម្លៃប្រមាណជូនបាទបាទ104ផ្ដល់ជូនបង235ដុល្លារ11អាកូរ៉េបងបាទកូរ៉េត្រង់អាកូរ៉េលេខរៀងទីបាទកូរ៉េបង iPad Mini 4 128G 240មានឆ្នាំងសាក់ស៊ីនជូនបងមួយនៅ9ម៉ាញ់កូរ៉េ38បានហើយបងខ្ញុំដាក់ជូនបងហើយបាទតែមើលហាងបានបងបាទនៅ City Mall អាងទឹកអេក្រង់ V3 តម្លៃ70រៀលបាទស្រុកខ្ញុំអូគាត់យកនៅ81អូខេទុកជូនបងមកអូខេនៅ8ខ្ញុំរើសស្អាតជូនបងមួយណាបាទនេះគឺស្អាតហើយនៅ8ផ្ដល់ជូនបងតែម្ដង235ណែគាត់លេខគាត់ផ្សេងបាទពណ៌ខៀវផ្ដល់ជូនបងហើយ V30 ដាក់មុននឹងលើខ្មៅបានអត់បានបងបានបងឧត្តមបានទៅហើយលេខរៀងទីបន្តបាទណាទៀតខ្ញុំអីលេខរៀង12 A15G តណែបងណា 5G តណែ Full Set បង Full Set ឲ្យបង Grade A ស្អាតបាទ Full Set លេខ12បង500ដុល្លារ500ដុល្លារជូនបងលេខ10មិញគេយកបានហើយបងលេខ10គេយកបានហើយ Full Set 500ដុល្លារ V30 មិញគេយកហើយបងអាចយកលេខ101ក៏បានដែរ110ដុល្លារអញ្ចឹង11 12អត់ត្រូវទេចូលលេខ13 13នេះគឺខ្ជូសិចខ្ជូ7 Plus បាទខ្ជូ7 Plus បងខ្ជូ7 Plus នេះតម្លៃល្អលេខ9 9 3 6
3 6ជួយឲ្យមួយអត់អីទេលេខ9អត់បានទេបងការ៉េត A ស្អាតអត់បានទេបងអើយ375បងក៏លេខ375បងទៅហើយបងតម្លៃល្អម៉ូដែលនេះលេខ13បងដាក់លេខ A4 យកមួយអីគេ A4 បាទស្អាតស្អាតអានេះ Q7 Plus ជួយមកស្អាតស្អាតមកនេះ Q7 Plus បង Q7 Plus នេះខ្ញុំដាក់ឲ្យបងមើល Q7 Plus បាទ A អត់មានទេបងមាន Mini 2បង A5 ក៏មានដែរលេខ13ទៅហើយលេខ13លក់ឲ្យតែ95ដុល្លារទេ Q7 Plus ដែលមានម៉ូដែលលេខបាទ Q720 លេខ1395លេខទី2បងត្រូវការបាទលេខទី2ឲ្យទៅហើយលេខទី3ឯណាលេខទី3បង95 Mini 4 64 16 128យកមកមើលសិនបង Note 9ខ្មៅ Grade B ចង់ដូរយកពណ៌ខៀវ Grade A ម៉ាញ់មកមើលសិនអូនសំឡាញ់អូខេអូខេមាន Note ទៀតអត់បងសុំមើលតិចចាំមកផ្លែតអូនដល់ហើយលេខ14លេខ14មានមួយបងអើយលេខ14នេះស្អាតទាំងអស់បាទឆកនៅខាងលើនេះបន្តិចបាទហើយនឹង scale នេះមានដាច់ឆ្នាំបន្តិចបាទចំពោះតួនៅល្អស្អាតទេបងណាហើយកញ្ចក់ក៏ស្អាតដែរអញ្ចឹងខ្ញុំដាក់តម្លៃជូនបាទខ្ញុំដាក់តម្លៃជូនបន្តិចលក់ឲ្យតែ250ដុល្លារទេបង250លេខ14បងណាត្រូវការពណ៌ស្វាយដាក់លេខបង F9 Plus បាទ 6G64 មីអត់មានទេ Oppo មិនទឹកអត់មានដែរបាទទៅឲ្យលេខ2XS Max មានបង850បងណា850អញ្ចឹងលេខ14ហើយដល់លេខ15លេខ15នេះគឺ A5 2016តែនៅស្អាតក្រេត A បង XS Max ក៏មានដែរបាទក្រេត A បងណាលក់ឲ្យបងតា65ដុល្លារទេលេខ15ក្រេត A តែម្ដងអានេះគឺ A5 2016អោផ្ដល់ជូនឲ្យតែ65ដុល្លារទេបាទXR អត់មានទេបងសំឡាញ់ X11 ក៏អត់មានដែរ Note 8សុំមើលទៀតហើយទៅដល់ហើយបង Note 8បាទចូលលេខ16លេខ16នេះគឺគេហៅថា S10 S18G512 Grade A ស្អាតដូចថ្មីលេខ16ស្អាតដូចថ្មី Grade A តែម្ដងណាលេខ16 Grade A Note 8ពណ៌មាស99235 223អីគេបងសេចក្ដី135 mini 4លេងរੂបានអូន mini 4លេងរੂលេងអីបាន128 200ជាងបាទនៅលេខរៀងទីប្រហែលមិញ104បាទអញ្ចឹងទៅឲ្យបងណាបាទលេខ16នេះផ្ដល់ជូនឲ្យ15ដុល្លារចុះស្អីដែរអញលេខ15 65អូ15 65យកអូខេលេខ15មិនមែន15ដុល្លារទេបង65ហ៎15ដុល្លារដាច់ខ្យល់អ្នកឡាយបងបាទលេខ15នេះ3នាក់ហើយបង3នាក់ហើយមិនដឹងយកមួយណាទេបាទខ្ញុំមិនដឹងទេបងអើយចាំមើលសិន65ពេល10ដាក់លេខ short screen មួយសិនបាទលេខ16ផ្ដល់ជូនតម្លៃពិសេសបាទ420ដុល្លារ420ដុល្លារបងបាទ420ដុល្លារបងហាងខ្ញុំក៏មានកាដូបំពង់កឲ្យបង3ខ្សែលីងជាមុនមកអរគុណទៅហើយបងលេខ16អត់មានអ្នកត្រូវទេលេខ17បងលេខ17នេះគឺប្រភេទ F8 Plus
F8 Plus ដែលមាន memory ដល់តែ 128GB RAM 6GB បងណាត្រូវការ F8 Plus ដាក់លេខបន្តមកមាញ់តិចទៅហើយ F8 Plus បាទលេខ17 128GB ពៅមាស 128GB RAM 6ទៅហើយណាបាទលេខ17 200បាទ230ដុល្លារ1660គេយកហើយបើមាស model នេះ RAM 6 128 203លេខ17បាទបន្តពីលេខ17ចូលលេខ18ពណ៌ស្វាយ JSX 2018ដែលមានតម្លៃល្អតែម្ដងបាទ model នេះ JSX 2018លេខ818 RAM 2G 32G OnePlus City អត់មានទេបងប្រុស78ដុល្លារបងលេខ18 78បងណា78ផ្ដល់ជូនបងពិសេសតែម្ដងលេខ16 420បងសុំមើលអានេះជាសិច2018 78 visa 110បងស្អាតបងណាអានេះគឺ S10 Plus នៅស្អាតបាទលេខ15ស្អាតស្អាតគេយកបានហើយ65អូន S10 Plus ក៏មានដែរ407អានេះ420យកទៅមិនខទេបាទលេខ1038អញ103ណាចេះអូខេអរគុណបងជួយទិញ103ប្អូនមួយស្កែនកញ្ញាដៃ38មិនបាច់គិតច្រើនបាទមិនបាច់គិតច្រើនទេថ្ងៃនេះស្រស់ស្រាយជាងម្សិលមិញបងអរគុណចាថ្ងៃនេះអត់មានអ្នកឲ្យមួម៉ៅទេ7 Plus ក៏មានដែរបង7 Plus ថ្ងៃនេះលក់ឲ្យបងតែ350ដុល្លារទេបាទ350បាទលេខរៀងទីចាំមកផ្លែតបាទ350បាទលេខរៀងទីបាទ350 112បាទ350 128G បងលេខរៀងទី112និង113បងណាត្រូវការផ្ដល់ជូនពិសេសតែម្ដងអា112ផ្ដល់ឲ្យតែ350ទេប៉ុន្តែមិនទាន់ឡាយទេបាទអញ្ចឹងទៅលេខ19 Note បាទ Note 9 5 128G ប៉ុន្តែពណ៌ប្រាក់ស្អាតតែម្ដងក្រេត A ដូចថ្មីបាទថ្ងៃនេះផ្ដល់ជូនពិសេស Galaxy Note 9បាទជេសិចយកបងដាក់លេខបងអានេះថ្មកាន់2ថ្ងៃលេខ18នេះបង78ទេបាទលេខ19ខ្ញុំដាក់ហើយបាទលេខ19ផ្ដល់ជូនឲ្យបងតែ380ដុល្លារទេប៉ុន្តែស្អាតដូចថ្មីបងហើយក្រេត A ពណ៌នេះគឺកម្ររត់ណា380អត់ថ្លៃទេបងបាទលេខ19យកទៅមិនខុសពីព្រោះពណ៌នេះប្លែកដូចពណ៌សអញ្ចឹងហើយថ្មីតែម្ដងសឹងតែ 100% បាទ full set ជូនបាទបងឲ្យជួយទិញគាត់ផងបងអើយក្រែងស្រែកឡើងស្អកកហើយបាទជួយទិញមួយទៅបងអើយមិនខុសបំណងទេបងអានេះគឺស្ទើរតែបន្តិចទេនៅខាងលើនេះបន្តិចទេបងណាក្រៅពីហ្នឹងស្អាតទាំងអស់ស្អាតទាំងអស់ចំពោះ Note 9បាទលេខ20នេះ90% ហើយក៏លេខគាត់78បាទតម្លៃលក់ឲ្យបងតា360ទេបាទលេខ20បាទលេខ20សិច F Plus 155បាទលេខ18មិញគេយកបានទៅហើយបងប្រុសមិញក៏យកបានដែរបងប៉ុន្តែបងដាក់លេខមួយទៀតខ្ញុំជួយឲ្យលេខ11 11 Note 8 375ដុល្លារ 100% បងយក98នេះក៏360ទេមិនជាច្រើនខ្លាំងទេប៉ុន្តែដោយសារពណ៌ប្រាក់នេះស៊ីជាងពណ៌ខ្មៅ308ថ្មីដូចគ្នា 100% អត់មានកូនមិនតិចទេ
ថ្មីហ្មងថ្មីឲ្យហ្មង395 11 Pro Max ម៉ាន11 Pro Max ឲ្យលក់ឲ្យបង1230បាទ Note 9 Six Plus 125 Note 10 62យកមួយអត់បានទេបង609ទៅឲ្យលេខ20លេខ20នេះគួរតែទិញពីព្រោះมันជាថ្លៃទេតម្លៃហើយមួយទៀតទំនិញមានគុណភាពជូនបាទអញ្ចឹងបង10000 Note 9បាទ Note 9នេះតិចតិចទេបងស្ទើរខាងនេះបន្តិចខាងក្រោមបាទស្ទើរតែនេះបន្តិចទេហើយខ្ញុំដាក់ full set ជូនបើបងណាត្រូវការបាទ Note 9 full set ជូនជេសិចបាទអូខេយកគាត់មួយទៀតជេសិច2018អើយអត់ដានយកមកគាត់លេខគាត់មួយស្អែកតាក់តងទៅបងណាជេសិច18ខ្ញុំមានទៀតប៉ុន្តែប្រហែលជាមិនទាន់ឲ្យឃើញបាទ Note 8លេខ21លក់ឲ្យបងតម្លៃពិសេស full set បាទ full set តែអត់បានស្អាតទេបងfull set វាមកដុំបន្តិចយើងថា 96% 96% លក់ឲ្យតែ220ដុល្លារទេបងបាទ220ដុល្លារ mini 4 mini 4តម្លៃល្អបងបាទ mini 4ផ្ដល់ជូនបងតែបាទ240ដុល្លារទេបង mini 4នេះបាទម៉ាក់មិញលេខ19 Note 4 121 220ដុល្លារលេខ21 220ដុល្លារ104 mini 4128G បងប្រើស៊ីម៉ានប្រើស៊ីម៉ានអ៊ីនធឺណិតលឿនណាបងបាទប្រើស៊ីម៉ាន 128G អត់មានទេបងកប់មេទេបងតម្លៃនេះល្អ 128G ខ្ញុំមិនដែលលក់ទេបាទពេល9 plus ទទួលបានហើយអរគុណបងក៏លក់បានដែរក៏លក់បានដែរអរគុណច្រើនលក់ទៅបងអរគុណច្រើនដែលបានជួយលក់យ៉ាក្ដុំឆែបបែក iPad ឡើយបាទលេខរៀងទី22បាទ good morning មកខ្ញុំទិញឲ្យជីសិចទៅហើយអើយ85ដល់និយាយអីទេអឺសេចឹងមើលមិនដឹងបាទតម្លៃល្អបង Note 9ទៀតហើយ Note 9នេះគឺពណ៌ស្វាយបាទពណ៌ស្វាយតម្លៃល្អសម្រាប់បងយប់នេះបើបងត្រូវការ complete ដាក់លេខរបស់កូរ៉េបងបាទរបស់កូរ៉េស្អាតតែម្ដង22ស្អាតទាំងអស់ទាំងកញ្ចក់ទាំងខ្នោះបាទតម្លៃលក់ឲ្យតែ22នេះ370ដុល្លារទេបង370ដុល្លារបាទពណ៌នេះតម្លៃនេះគឺស្អាតបាទធានាជូនណាល្អបាទលេខ17បើបងយកក៏ល្អដែរណា F8 plus 230 RAM 6 128G 18 18មកអីទេ18មិនឲ្យ G ទេបង18មិញ Samsung បង Samsung បាទលេខ23 23នេះគឺលេខប្រភេទគេហៅថា A9 បាទផ្នែក4 A9 2018តម្លៃល្អA10 Plus កូរ៉េបងមាន500ដុល្លារដល់510 520 21 200អត់បានទេបង220ដាច់ហើយបាទតម្លៃនេះល្អលេខ23 23 A9 ផ្នែក4 A9 2018ផ្នែក4បងតម្លៃល្អជូនបាទថ្ងៃនេះខ្ញុំលក់ឲ្យតែ210ដុល្លារទេបងNote 5 100ដុល្លារ Note 8របស់កូរ៉េបងអរគុណច្រើនបាទពណ៌ប្រាក់មិញហ្នឹងបងអា Note 19 19នេះយកបងអត់ខុសទេបាទខ្ញុំធានាជូនខ្ញុំចោះ5ដុល្លារជូនបងដក5ដុល្លារបាទដក5ដុល្លារបងសល់តែ375នេះបាទដាក់ជូនបងមួយទៀតមួយបាទ256 Pro Max 1380 Mini 4បងមានបងមានតែ Mini 4ហ្នឹងទេបងណា mini 4មកខ្ញុំមានតែហ្នឹងទេសុំមើល mini 4ទេណា mini 4តម្លៃស្អាតបង
មីនី4ហ្នឹងបាច់មើលទេខ្ញុំថាស្អាតស្អាតទេបងតម្លៃ12,40,128បងមានស៊ីមហ្មងមិនមែនធម្មតាទេធានាជូនធានាជូនបងមក128មានស៊ីមផ្ដល់ជូន12,40ទេបងតម្លៃនេះលក់លៀងឃ្លាំងជូនគេ Note 8LL Note 8 LLA បាទ$210បងត្រូវការដាក់ G4 ក៏មានដែរឥឡូវ119ចុះ5ដុល្លារលេខ11 19បងបាទលេខ11 375ជាមួយលេខ19បាទកូរ៉េទាំងអស់បាទ A9 200បានហើយអត់បានទេស្អាតបងពណ៌ខ្មៅស្អាតត្មងអត់ខុសទេបងសម្លាញ់210បងពណ៌មួយទៀតថ្លៃអា225នោះអានេះលក់ឲ្យបងតែ210ចំណេញ10ដុល្លារទេបាទទៅហើយលក្ខវិយូច្រើនហើយបងអើយជួយសិះអរិទ្ធទេបងបាទទៅទៀតហើយ Note FE អត់មានទេបង Note FE 170បាទអញ្ចឹងទៅទៀតហើយ S7 មាន100ដុល្លារ24នេះក៏ Note 9ដែរបង Note 9សឹងតែទាំងអស់ទៅហើយ Note 9នេះខ្ញុំបានដល់តម្លៃជូនបងពិសេសសម្រាប់យប់នេះ370ដុល្លារទេបាទស្អាត Grade A តែម្ដងបាទ Note 10 Pro អត់មាន512X10 អត់មានទេបង Q8 អត់មានទេបងណាអាជាខ្សែ G4 មាន47 S6 85បាទ24លក់តែ370ទេបង370ដុល្លារ370បាទ Mini 4 Link Game Man តានាជូន Link Game Man Note 9ទៀតហើយពណ៌ខ្មៅ Grade A មានធម្មតាទេបាទមានធម្មតាទេ SIM 1ក៏បាន SIM 2ក៏បានដែរតម្លៃល្អ Q6 40 375ទៀតហើយបងពីព្រោះ model នេះចុះអត់បានទេ Grade A បាទ F8 មានបងបើបងយកលក់ឲ្យថោកលូឲ្យតែ210ទេអឺ F8 សំទោស210 F8 175កូរ៉េបងកូរ៉េបាទកូរ៉េលើលេខរៀងទី25ក៏ស្អាតដែរទៅបន្តបងលេខរៀងទី26បាទ26 V50 បងណា V50 លេខ26ស្អាតតែម្ដង V50 នេះខ្ញុំលូឲ្យធូរថ្លៃទេដាក់លេងហ្គេមមួយទៅលើយដាច់ লাই មួយលើហើយអាបកាច់យក340ដុល្លារបងបាទ340ដុល្លារបងបាទ340ដុល្លារលេខរៀងទី26 340បង340ទេបងណា V50 340 RAM 6 128G បាទបងអើយឲ្យតែពេកបងឡាយបងសៀររហូតអរគុណចានុន8ខ្មៅមាញ់រែម6183ដាក់លេខមកបាទអូបងគាត់យកមួយទៅហើយអរគុណបងគាត់យក V50 មែនមកអីគេ066 6ច្រើនដងម៉េះ066 66 61 61អរគុណចាបាទ11 Pro Max នេះគឺខ្ញុំមិនមានច្រើនទេខ្ញុំមាន14 5សម្រាប់លក់ទេ7 170បាទបាទអញ្ចឹងតទៅទៀតបន្ទាប់ពី103មកខ្ញុំដាក់លេខរៀងទី104ជូនបាទ104នេះខ្ញុំមាន3គ្រឿងជូនមកណាបាទ104ខ្ញុំមាន3គ្រឿងជូនសួរមិនប្រាប់បងបាទទៅហើយបង V50 300អត់បានទេ P9 plus អត់មានទេបងបាទ Note 10 plus ក៏អត់មានដែរបាទអញ្ចឹងខ្ញុំទៅទៀតហើយបងតម្លៃល្អបាទតម្លៃនេះខ្ញុំលក់ធូរថ្លៃទេបងណាតម្លៃលក់ឲ្យបងតែបាន100ម៉ាននេះ104ម៉ានលក់ឲ្យតែ30រៀលទេ104លក់ថោកហ្មងបង
បាទ104លក់ថោកចុញបយូរមិនធ្លាក់អញ្ចឹងតារាបាទ104លក់ថោកទេបងយ៉ា104លក់ឲ្យបងតែ30ទេបងបាទ104នេះ30មាន3គ្រឿងលើកទី1បាទមានផ្ញើតាមខេតតាបង F8 សុំមើលបន្តិច F8 មាន79 175បងបាទអញ្ចឹងលេខ103ត្រូវការដាក់លេខ F9 លេខ79 175ជួយឲ្យបងមួយ09សុកជាបងជួយយកអរគុណចានបងយកលេខមួយណាបងណាក៏យកមួយណាបងយកមួយនេះណាបង375ក្រេត A បងណាបាទធានាជូនមួយសេតជូន375លេខ25អរគុណបងច្រើនជូនពរបងសុខភាពល្អទទួលទានកាក់កបសំណាងគ្រប់ពេលវេលា A8 2018បាទ104អញក្រុមឆែប104យកមួយហើយបាទជូនពរបងល្អបាទ30ដុល្លារអត់ថ្លៃទេបងណា30ដុល្លារលើកទី1នៅសល់2ទៀតបាទលើកទី2ហើយ104 F9 plus នៅលេខរៀងទីប្រមាណ F9 plusM9 plus មានលេខរៀងទី14មួយបង255លើកទី2បាទ6 plus 64មានទេ iPhone 6 plus 125បាទ F9 plus សូមមើលឲ្យបងមើលបន្តិចបងណាបាទលេខរៀងទី14បង250ដុល្លារទេបាទ RAM 216GB S6 8សូមមើល79បងអញ79អីគេ79មកអីចេះ78បងឲ្យ79មិនគេយកបានទេបងអាហ្នឹងស្អីគេអឺអូ79នេះហ្នឹងឯង79ស្អាតបាទនៅស្អាតខ្ញុំស្ដាយណាស់បងបងប្អូនគ្មានបានគ្មានអូតែបងអត់បានលុយអត់អីទេបងអើយចាំឱកាសក្រោយបងប្អូននឹងរៀបចំជូនបាទ30ដុល្លារអរគុណច្រើនបាទអានេះថោកទេបងអើយ175 F8 ទូចស្អាតណាស់បងហើយថែមអាសេតបាទមិនមែនលក់ទទួលស្អាតទេពេលលេខរៀងទី100លេខរៀងទី100លេខរៀងទី1ដល់លេខរៀងទី100ហ្នឹងគឺថែមអាសេតបាទអត់តែពួក101ឡើងទៅទេបងមិនមានថែមបាទក្រៅពីលេខ1ដល់លេខ100គឺមួយសេតជូនបាទអឺណូ8មួយដើមមកបាទខ្ញុំចង់បានណូ8ចាំបន្តិចដល់ហើយខំមិនទាន់បងខំទៅណាដល់ហើយ104 2G 16G 7 plus លូឲ្យបង310 350បាទទៅ105ដងហាមកចង់តន់បងអារ៉ាមដាក់ម្លីឯងទៀតបាទ105អើយបងអើយបងណាទេខ្ញុំបាទ105មាន2គ្រឿងទៀតហើយអេសិច2018មានបងយកម្ដាមចុំបងម្ដាមមានបងមានលេខ14អស់ម៉ាមីលេខ14ណាអូ14អូខេខេតកណ្ដាបាទអរគុណបង250ដុល្លារឆាងសាក់សូមស្គីនធានាជូន2ខែបើមាសអរគុណច្រើន250អូខេបាទលេខបន្តលេខរៀងលេខ5អើយបងអើយបងអានេះលក់ឲ្យតែ40ដុល្លារទេ105បង105 Q សិច105 RAM 332 99លេខរៀងទី25អញអាណាលេខ25គេយកបានហើយហ្នឹងណារត់វិចិត្រយកលេខរៀងនេះ25អឺដល់កពណ៌ខ្មៅទៀតអឺកហើយចឹងចាំនេះដូរនេះអស់នេះណែបាទបងដាក់37បង37ស្អាតដូចគ្នាបងណាដាក់ឲ្យបងមួយលេខ37វិញបង25បងប្រហែលនោះយកបាត់ហើយបងអើយបន្តែនេះស្អាតដូចថ្មីដូចគ្នាចុយម៉ែថ្មីម្លឹងម្លឹងណាឃើញទេបង
ថ្មីបើបងយកទៅមិនពេញចិត្តបដូរលុយជូនវិញធានាជូន2ខែឆ្នាំសាក់កាសស្រោមស្គីនម៉ាសេតបាទជួយសៀ20គីឡូមកអូ300375បាទអរគុណច្រើនដែលបានជួយជាវលេខ79បងជូនពរបងសុខភាពល្អរកទទួលទានកាក់កោសំឡេងគ្រប់ពេលវេលាបាទបានទេបងទាំងអស់គ្នាបងអរគុណច្រើន175បងមួយក៏យក37 25ដូរ37ស្អាតដូចគ្នាទេបងមិនស្អាតមិនលួចជូនបងទេកុំឲ្យខូចឈ្មោះម៉ាញ់តែតិចហើយក៏កុំឲ្យខូចពូជដែរលួឲ្យល្អតែម្ដងអរគុណបងដែលជួយយក104នេះលួឲ្យតែ30ដុល្លារទេបងយកចុះប្រើមកសេរីមិនចេះខាតទេបងលួវិញក៏បាន35ដែរទិញ30លួ35ចំណេញ5រៀលអូខេ104ណាយកអត់ត្រាក់3ដងបងត្រាក់3ដងឯងបងបាទទៅលេខរៀងទី105បាទ105ទៅហើយទៅហើយបាទសុំមើលលេខ30បងនេះបាទ30បង30ស្អាតបងធានាសេវាអ៊ីនធឺណិត 4G បង LTE បើខុសដូរមិនបាច់លក់ឲ្យទេធានាជូនល្អកប់មេឃបាទអញ្ចឹងលេខរៀងទី105លក់តែ40ទេបងអើយ40ឡៃឡងបាទឡៃឡង105 40ជូសិចបាទរែម332ស្កេនមុខមិនតែញអីទេបងលឿនដាច់ណាថ្ងៃនឹងពេលឡាយខ្ញុំមើលបងរហូតតាមដងអាថប់វែនមហាជូនកដោថែមទៀតមើលទៅបាទជូនកដោថែមអូខេបងប៊ុនណាក៏ចូលមើលដែរមិនអីបងសុខសប្បាយអត់បាន105លេខ40មេបងឯងអត់តាមិនអីបាយសួរវាមើលលើកទី2ហើយបងអាលើកទី2ហើយបាទ F8 plus សូមមើលបន្តិចចាំមួយផ្លែតមកដាក់ទឹកតិចអូអីដាក់ទឹកតិចងាត់ដាច់ខ្យល់ឡើយបានឡាយអរគុណនេះ F8 plus 128វាអត់សូមដាក់ទឹកមួយសិនសូមទោសបាទនៅ8ដែរ8 512មានបាទឯងថប់ប៉ាន់អូខេអរគុណច្រើនអូអរគុណបងមកសំអាចន្ទធីសំអាជូនពរបងបាទទទួលលៀបទទួលជ័យពីមាញ់តិចបាទជូនពរពរ5ប្រការបាទអីគេអាយុវណ្ណៈសុខៈពលៈកុំអីក្លៀនឡើយបាទជួយជៀវទូរស័ព្ទមាញ់តិចទទួលបានបាទលៀបជ័យបុណ្យស័កកៈកោមានបានអូខេអរគុណបងបាទអត់ដឹកមួយសិន104យក18អស់ហើយបងអីសមដើមបាទចូល105ចូល106អឺ106បងអីបាទ106សុភាជេស៊ីបាទមាញ់បន្តិចលោដាច់ណាស់គឺអឺអីគេទុក driver អូខេអរគុណទៅមាសបាទអើយមកសេតបងយកអានេះបងបាទបងដាក់លេខ1បងមកបងហេងសៃស្រដាក់លេខ1ទៅមាសឲ្យលឿនឡើង105 40ដុល្លារបាទ40ដុល្លារបានបងមួយទៀតឲ្យបងអរគុណច្រើនបងមកអរគុណច្រើនទៅទៀតឲ្យបងបាទលូឲ្យបង106 47ដុល្លារមានតែ5គ្រឿងទេ
105អរគុណច្រើនបងណូត9សុំមើលបន្តិចបងដល់ហើយដល់ហើយលេខ29បងស្អាតចុយម៉ែស្អាតហើយស្អាតដូចបងមិញយកមិញអញ្ចឹង375ធានា2ខែឆ្នាំងសាកស្គមស្គីនមកសេតជូនធានាដល់មេដល់ដីធានាមកចប់ដាច់ពាកនឹងហើយនិយាយដាច់ដាច់អញក្រុមឆែប104យកមួយទៀតអូខេសល់2ទៀតបងសល់2ទៀត30ទៅអស់ហើយបងស្ដាប់យកមួយដែរម៉េចលើកទី2ហើយបាទលើកទី2ហើយបាទលើកទី2ហើយ G4 47ដុល្លារកន្លងផុតទៅហើយណាលើកទី3បាទអូខេលើកទី3អត់ទៅទេ106កន្លងផុតបាត់ពីដៃលោកអ្នកទៅហើយបាទបានធ្លាក់ទៅលើដៃមាញ់បន្តិចទៅហើយ G4 មានថ្មអត់បងមាន8ដុល្លារបាទលេខរៀង27នេះមាញ់បន្តិចទិញពីគេមកមួយគ្រឿងបាទក៏ប៉ុន្តែតម្លៃលក់ធូរទេបងតម្លៃលក់ធូរជូនមកណាបាទនេះ second hand ដូចគ្នាក៏ប៉ុន្តែលក់ធូរជាង20ដុល្លារបងណាត្រូវការបាទ Adobe 5G បាទ11អត់មានទេបងអើយសុំទោសបង106មិញក្រហមពណ៌ក្រហមអត់មានទេបងអើយមានតែពណ៌សពណ៌ខ្មៅអឺពណ៌សពណ៌ខ្មៅអឺពណ៌ក្រហមជួយរងឲ្យខ្នងអត់អីដាក់លេងមកបងអើបងថ្ងៃមុនផ្ញើមកអត់ផ្ញើបងផ្ញើបងផ្ញើអានេះ27លក់ឲ្យតែ408ទេបងបាទ408 Adobe 5G បាទ Adobe 5G បង408បងលេខទូរស័ព្ទវេលុយនៅខាងក្រោយបងណាលេខផ្សេងខទៅលេខបោកប្រាស់ទេបងអើយប្រយ័ត្នចាញ់បោកជន់ខើខូចលើកទី2ហើយ27 408 408បាទខ្ញុំដាក់ cipher បាទបងសុំមើលអីគេណូតទេណូត5មួយបានអត់មកពីព្រោះយប់មិញខ្ញុំយកមួយដែរតែអត់ទាន់មានអាខុសអត់ទេណូត5មានបងបន្តែខ្ញុំអត់ទាន់មានបិចដាក់ឲ្យបងបានអីពណ៌ក្រហមហ្នឹងពណ៌ឈូកហ្នឹងតែខ្ញុំបានដាក់ឲ្យបងសុំទោសស្អែក105អញ105ដាក់លេខអត់មានដាក់លេខមកយ៉ាងស្អែកជួយឲ្យបាទឥឡូវចូល106ហើយ28ណូត8តិចបងណាបាទតិចបាទតិចទេប៉ុន្តែតម្លៃល្អជូនបង108បាទតិចទេបាទ108នេះល្អស្អាតទាំងកញ្ចក់ខ្ញុំនិយាយថាស្អាតអត់ណានទេខ្នងក្រោយក៏ស្អាតអត់ណានដែរបាទចំពោះតួខាងលើតិចទេបាទតិចទេអត់មានបញ្ហាទេសម្បកស៊ីនទាំងអស់សម្រាប់បងដែលទិញយកបាទកាសែតគឺមិនថ្លៃទេម៉ូដែលនេះខ្ញុំដាក់ full set ជូនបងលុយ10 plus ព័ត៌មានបាទលុយ106.8អេក្រង់11 Pro អត់មានទេបងអើយ Full set បង Full set 215 X256 64G 64 55 56 79នៅព្រៃវែងយកមួយ79ណាគេអូ79គេយកបានអីបើមាសទៅបានហើយមក G7 Singchu S7 ឡងដាក់លេខមួយ79ដុល្លារលើកទី2បង215ដុល្លារទេមក100មកលេខ28នេះទៅហើយទៅលេខ29បងចង់មើលណូ9យកមួយនេះប៉ុន្មានដែរ21បង21 220បាទ220និង215យកមួយណាក៏បានដែរ215ស្ទើរខ្លាំងបន្តិចប៉ុន្តែបើ220នេះលេខ21នេះ220តិចទេ
ិចនៅខាងក្រោមនេះក៏ប៉ុន្តែស៊ីនតំបកអេក្រង់អែមទាំងអស់ហើយហ្វូសេតជូនទៀតធានា2ខែអត់មានតម្លៃណាដោយនឹងទេបាទរ៉ែម 6128G តម្លៃល្អតែម្ដងនឹងលេខ29 29ខ្ញុំនៅក្រេត A ដូចលេខ25 37អញ្ចឹងបងប៉ុន្តែស្អាតបងហាងបងខ្ញុំចូលចិត្តបងនិយាយចិត្តត្រង់អូអូខេបងអត់និយាយបោកប្រាស់ទេជូនទេបងអើយគេជេរបងសូមអធិស្ឋានខ្ញុំមិនធ្វើទេបងណាបាទបើអន្តរាវាធ្វើបងអន្តរាបងវាធ្វើអាខ្ញុំអត់ធ្វើទេបាទពូម៉ាក់ខ្ញុំចេះបាញ់វាលេងដល់មានអីលេងវាបាទ29375វាលក់តែ iPhone ទេខ្ញុំលក់សាំសុំមានវាបងនេះ29375តម្លៃល្អបាទសុវ័យចិត្តមែនបងអើយសុវ័យចិត្តបងអើយ21លក់ឲ្យបងតម្លៃប្រហែល21បងអា220ទេបងណាជីសិចនៅសល់បងជីសិចលក់ឲ្យបងតម្លៃពិសេសបាទ29375ចូលលេខ30នៅ9ទៀតហើយក្រែត A ស្អាតបង30នេះក៏ស្អាតដែរបាទ30នេះខ្មៅស្អាតតែម្ដងបាទខុសពីខ្មៅខ្ញុំលក់ធូរថ្លៃផ្ដាច់ស្អាតបងឲ្យស្អាតមែនតើតែម្ដង30នេះយកពាក្យនិយាយមិនឃើញទេហ្វូសេតទៀតហើយ375បងបងទៅបងឡាយបងមើលបងរហូតដល់ចប់អត់អីទេបងខ្ញុំទុកឲ្យមួយនៅថ្លៃហ្នឹងដូចជា 64G ទៀតខ្ញុំទុកឲ្យបងមួយតើអត់មានបិចអត់មានបិចបងណាទុកឲ្យបងលុយឲ្យតើអត់បិចបាទអរគុណច្រើនបាទជេស៊ីប្រាស៊ីម៉ាន់មួយបាទកូរ៉េបងបាទបោះកូរ៉េធានាជូនបងបោះកូរ៉េសុទ្ធ 100% បាទអញ្ចឹងចូលលេខបន្តបាទលេខ2930នេះអ្នកណាយកមិនខកអំណងទេខ្ញុំធានាជូនបាទខ្ញុំធានាជូនទៅលេខ31បងបាទទៅលេខ31 G5 មានបង $55បាទលេខ31ខ្ញុំតម្លៃលក់ឲ្យបងពិសេសទៀតហើយបាទជូនបងលងលក់តែបាទអូដល់កដល់កបាទទៅលេខបន្តបង Note 4 Note 4លេខរៀងទី107បងបាទ107លក់ឲ្យបងទូលាយទេ107នេះលក់ឲ្យបងតែG6 65អត់បានទេបងអស់ហើយ G6 ខ្ញុំមានតែប្រមាណគ្រឿងទេបង107បាទលក់ឲ្យបងទូថ្លៃទេបង G6 លក់ឲ្យបងតែ70ដុល្លារទេតែស្អាតបងស្អាតតែម្ដងបាទជួយគាំទ្របាទជួយទិញគាត់ទៅបងខ្ញុំទិញគាត់ប្រើល្អណាស់បងអរគុណចាស់នៅស៊ីមរៀបអរគុណ Single បាទត្រាណា Single អរគុណ G6 តម្លៃល្អ7F Plus អត់មានទេបងមាន7 Plusបាទទៅហើយលក់ឲ្យតែ55ទេ107បាទហើយនឹងលេខបន្តមកណាលេខរៀងទី31បាទ31នេះស្អាតតែម្ដងបងតម្លៃបាទខ្ញុំជួយរកទិញទូរស័ព្ទក្រោម100បងខ្ញុំចង់យកមួយកាន់ថ្មបងយកJ7 2000J6 2017 78ដុល្លារបងមាន105បងយក A6 2018តម្លៃល្អបាទ500ដុល្លារ3500ឡា J7 2007ក៏មានដែរបាទ28215អូខេដាក់ជូនមួយអូខេហ្វូសេតជូនធានាជូនកប់មេកប់ដីអរគុណច្រើនបាទលេខ32បងណូត8ទៀតហើយក៏ប៉ុន្តែណូត8នេះខ្ញុំបញ្ជាក់បន្តិចបាទ model នេះគឺល្អស្អាតទាំងអស់ក៏ប៉ុន្តែវាបែកខ្នងវាចង្រៃវាបែកខ្នងអញ្ចឹងឥឡូវធ្វើមិនវាបែកខ្នងអញ្ចឹងខ្ញុំមិនដឹងលក់ប៉ុន្មានទេខ្ញុំលក់ថោកជូនខ្ញុំលក់ថោកជូនបាទ model នេះទិញមកប៉ុន្តែវាបែកខ្នងលក់ឲ្យថោកជូនមកលក់ធូរថ្លៃតែម្ដង
ថ្ងៃនេះលោឲ្យតែ345ដុល្លារទេបងបាទបងណាចង់បានបៃខ្នងធូរថ្លៃយកតម្លៃធូរឲ្យលោតែ345ទេណូត9ស្អាតក្រិតអីទាំងតួទាំងអេក្រង់អត់មានខូចខើចកន្លែងណាទេបាទអត់មានប្រឡាក់អត់មានកូដអីទេក៏ប៉ុន្តែវាបៃខ្នង345បងប្អូនមើលខ្នងយ៉ាបងខ្នងយ៉ាបាទខ្នងបៃទេប៉ុន្តែតម្លៃខ្ញុំលក់ធូរឲ្យខ្ញុំចោះជូតរបស់ថោកលក់ដល់ថោកអត់លក់ថ្លៃជូនទេ345ទេបងបាទទៅបន្តជីសិចបង70រៀលយកទៅមិនខទេបងពីរគ្រឿងធានាជូនមួយសេតជូនឲ្យបងអាចឆ្លងមួយសេតធានាជូនមួយចប់33បងមក33បង33នៅស្អាតក្រេត A ប៉ុន្តែពណ៌នេះមិនមែនពណ៌ខ្មៅខ្ញុំលក់ថោកជូន5ដុល្លារ A818 ក៏មានដែរបងអឺឥឡូវអត់លោកថោកខ្វាយចឹងអីគេមកថាម៉េចបានលក់ឲ្យតែ307ទេបងខ្ញុំមិនស្ូវជាអានអសទេបងអើយវែងវែងពេកសូមអធិស្ឋានបាទ A818 125 A9 ផ្លាស់ថ្មីអត់មានទេ33លក់ឲ្យតែ307ទេក្រេត A បងមើលសេ A នេះឃើញក្ហមហ៎ក្រេត A 307មកប្រញាប់ឡើងចូល34ហើយ105អញ105អីគេ105ហ៎105ឈូឈូសិញ40អត់អី40ដាក់លេខមកខ្ញុំមានលេខ34បង34 A10 5G អឺ A10 plus A10 A10 នេះដែរ8128 420បង full set បងណា full set note 10 plus 410លេខ70យកតម្លៃ70តម្លៃ70អូខេ G6 ដាក់លេខមួយមកបើមាសដាក់លេខមួយមកបងសម្លាញ់បណ្ដោចិត្តអូនលើកទី2ហើយសវែងផ្លើ128 300បាទ350បាទ350 70រៀលបាទ V40 មក V50 បងបោះអាមេរិកអានេះ V5 ដែរតែវា version អាមេរិកខ្ញុំលក់ធូរថ្លៃជូន V50 version អាមេរិកខ្ញុំលក់ធូរថ្លៃជូនបាទខ្ញុំចោះជូនថែមអី V50 5G តាមិនចឹងបាទនេះដូចអាមេរិកក្រេបដឹងទេបាទ V50 បងលក់ឲ្យបងធូរថ្លៃទេថ្ងៃនេះបាទលេខ1លេខ35នេះ330នេះបងបាទ G7 Sing Q បាទសុំមើល28215អញក្រុមឆែក28215គេយកបាត់ហើយបងយក220ទៅបងមក220បងខ្មៅ full set ដូចគ្នាបង full set ដូចគ្នា S10 plus សុំមើល S10 plus វាអត់តាន់ដល់លេខរៀង S10 plus ហ្នឹងណាបាទនេះបងអា V40 បងមក V40 77លក់ឲ្យបងតា220ទេបង220ដុល្លារសុំមើល V40 អត់ឲ្យមើលយូរពេកចង់ងុយដេក77 220ទេបង V40 បាទទៅលេខ36បងអញក្ដុំឆែក36 note 9បងប៉ុន្តែ note 9នេះស្អាតដូចថ្មីបងស្អាតដូចថ្មីបងអើយបាទពណ៌ស្វាយស្អាតដូចថ្មីបងណាពណ៌ស្វាយស្អាតដូចថ្មីបាទ G6 70រៀលស្អាតបងស្អាតបាទ210ម៉ានបងអត់ទេ note 8 220បងអានឹងអស់ហើយ note Kia 6300អត់មានទេបងសម្លាញ់
បាទ370ដុល្លារបងនៅ9ស្អាតក្រេត A 105បាទកូនចាំ105ខ្សែជួយទៅឲ្យមួយបើមាសបាទលេខ3លេខ3លេខ3ក៏យកបានហើយបងសំឡាញ់សិចលើក៏មានដែរបងសិចសិច F លើ155ទេបងត្រូវការដាក់លេខបងជួយរកឲ្យបាទ136ក្រេត A 370ទេបងបាទទៅហើយបាទអញ្ចឹងចូល137បាទ137អញ37ណាយកបានអីណាបាទអញ្ចឹងចូល138 S10 5G បងស្អាតតែម្ដង full set បងណាអានេះស្អាតដូចថ្មីតែម្ដងបាទ500បាទ10ដុល្លារទេបង iPhone 6 90ជាងដុល្លារ G7 160បងដាក់លេង X មានបង X មានលក់ឲ្យបងធូរថ្លៃទេ X បង X លក់ឲ្យបងត្រឹមតែ550 560ទេបាទ3940បងស្អាតទាំង2ត្មងបាទ3940ម៉ែស្អាតហើយបងស្អាតទាំង2បាទពណ៌ត្បែកព្រៃនិងពណ៌ Gold បងណាយកត្បែកព្រៃក៏បានយក Gold ក៏បានដែរបាទ Full set ជូនបងបាទ Full set ជូនតែម្ដងបាទ Full set 3940នេះគឺ Full set បងបាទ Full set លក់ឲ្យធូរថ្លៃទេ235បងបាទ235ទេ 5X អត់មានទេ F9 ក៏អត់ដែរ G7 160មកដាក់លេខមកបាទលេខរៀងទី3940តម្លៃប៉ុណ្ណឹងមកណាបន្ទាប់ពីលេខហ្នឹងមកចូលលេខ3 41ចូលលេខទៀតណា41 42 43ដាក់ទាំង3តែម្ដងបាទ41 42 44បាទតម្លៃល្អទាំង3បង375និង307ប៉ុន្តែ4នេះ3នេះនៅថ្មីទាំងអស់តែម្ដងដាក់ខែចាំតិចមួយអឺជើង7017មានអា75មកដាក់លេខ1ជួយឲ្យស្អែកបាទតម្លៃតម្លៃល្អជូនអឺអូខេបាទចង់បានទៅមើលផ្ទាល់អូខេអរគុណបងប្រុសបាទតម្លៃលក់ឲ្យបងដល់307ទេបងហើយនឹង375បងខ្មៅស្អាតណាស់បងខ្មៅក្រេត A ខ្មៅឃ្លីតតែម្ដង41 375ក្រេត A តែម្ដងបាទបន្ទាប់ពី41មកចូល42តម្លៃល្អបង375លើកទី2 XXXX original បងលក់ឲ្យបងធូរថ្លៃទេ X ហ្នឹងបើសិនជាបងយកលក់ឲ្យ1550 560ទេលើកទី3បងអា144ជី7 160បងខ្ញុំប្រាប់ឲ្យបន្តែខ្ញុំអត់បានយកមកទេណាត្រូវការដាក់លេខខ្ញុំជួយឲ្យ J4 95ដុល្លារលើកទី3ហើយស្អាតទាំងអស់បងខ្ញុំទូនេះគឺក្រេត A ហើយជើងនេះមិនដឹងថាស្អាតដល់ថ្នាក់ណាទេស្អាតតែម្ដង44 45បងតម្លៃល្អជូនតម្លៃ13 420ដុល្លារទេបាទ420ដុល្លារជូនបាទ420ដុល្លារបង420ដុល្លារស្អាតទាំង4បងណាស្អាតទាំង2បងបាទលេខ40លេខ40 235បងដាក់លេខកូរ៉េបងណា240បងយក77លេខ220ដុល្លារទេហាងផងនៅស៊ីធីម៉ូអាំងទឹកអូឡ িম্প ិកសាន220អត់បានទេបង235បងយកលេខ21ស្ទើរតែបន្តិចទេបង96% 220បាទអញ្ចឹងចូលលេខ47បាទ47នេះបងមានតម្លៃជូន
បាទ47បងលក់ឲ្យធូរថ្លៃ46បងលក់ឲ្យតែ220ដុល្លារទេបាទជីសិនយក2ដាក់លេខដូចហើយអរគុណច្រើនដាក់លេខនេះដែរគាត់យក2បងសុំលេខភាសាទៀតបងសង្ហាមែន iPad មិនមានបងបងមានអាផ្នែក3 memory 256បងមាន J7017តម្លៃ7508កត់1ហើយបងសង្ហាមែនជួយដាក់លេខ1បងសង្ហាមែនជួយដាក់លេខ1 220បងលេខ46 Green 256លក់ឲ្យបង1390 Green 256បងបាទមាន256 Green បងលក់ឲ្យបង1390បាទ256 Green 1390ដាក់លេខបងបាទអញ្ចឹងបងយក V40 220ទេបងណាបាទ46ចូល47អញកណានេះ47ធូរថ្លៃទេបងបាទតិចទេ47នេះខ្ញុំលក់តែ210ទេបងណាត្រូវការដាក់លេខបង47 210បង47 210សង្ហាមែនយកក្រេត A មានឯគាត់នៅ2ដើមបាទលើកទី2បងគាត់យក2ដើមបាទ mini 2អត់មានទេបងពេល10មាន100ដុល្លារបងដាក់លេខមានបង210 100ដុល្លារ48បងលូឲ្យបង A8 បង A8 star បងណា A8 star ខ្ញុំលក់ថ្ងៃនេះធូរថ្លៃមែនទែនស្អាតក្រេត A ពណ៌ខ្មៅបងស្អាតក្រេត A ពណ៌ខ្មៅតានាជូន A8 star តម្លៃល្អជូន46 V30 អត់ទេ V40 បង V30 លេខ49មកដល់ហ៎បាន180 A8 star 180ទេ P10 ស៊ីម1បងស៊ីម1បាទ A8 star 180បង RAM 464 Samsung លេខ49បាទលេខរឿង49លក់ឲ្យបងធូរថ្លៃថ្ងៃនេះថ្ងៃនេះលក់ឲ្យតែ G9 អត់មានទេបង110លក់ឲ្យស្មាថោកថ្លៃដែរ110 iPhone 8ខ្ញុំមានបង iPhone 8ពណ៌ខ្មៅ 64G 320 256 350ដុល្លារបាទ iPad Pro 9.0 អត់មានទេបងមានតែ Mini 4ហើយនឹង Air 2 Mini 4លួយបង240 Air 2 185លេខ50នេះស្អាតទៀតហើយបងអត់មានស្ទើរទេ50នេះអស់ហើយបងនៅ9ពណ៌ខ្មៅនេះលក់ដាច់ណាស់375ដុល្លារ Full Set បាទ Full Set 375បងអើយ50ដុល្លារអើលេខ50បងទៅលេខ51បាទលេខ51បង51អូ51ចុយមកចូលកៅអូនមកនេះ51នេះតម្លៃល្អមែនតែនតែម្ដងមកអូ51 52 51 53នេះ110ទាំង2បងណាបងណាត្រូវការកបានឲ្យពណ៌ស្វាយស្អាតគាត់យកលេខហ្មង47មែនโอเค37โอเค A8 16 80បងដាក់លេខថេបមានថេបមានថេបថេប A មានបាទប្រម៉ូសិនថេបម្ដងថេបនេះលេខរៀងទីលេខរៀងទី100បង100ខ្ញុំមាន3គ្រឿងជូនបាទ
ថែមនេះខ្ញុំមានតែ3ដេយប់នេះបង3ជូនប៉ុន្តែតម្លៃมันអាចចុះបានទេដោយសារតម្លៃនេះវាគៀកនឹងចំណេញបាត់ទៅហើយបងប្រុសហើយចំពោះតម្លៃនេះគឺគេលក់ដល់តែ150ដុល្លារឯណោះតែមាញ់តិចឱកាសល្អជូនបងប្អូនលក់ឲ្យតែ128ដុល្លារទេ128ដុល្លារសម្រាប់បងបងសៀអរគុណច្រើន J7 ស្អែកមានបងជួយបងមើលបងតម្លៃម្ដងទៀតបងស្ដាប់អត់តាន់ផ្នែក3អូខ្ញុំប្រាប់នេះសិនបងណាចាញ់ខ្ញុំប្រាប់ផ្នែក3ក្រោយតម្លៃលក់ឲ្យតែបាទលក់ឲ្យតែ128ទេ Tab E RAM 32GB បាទ model នេះគឺ1ចុចជាងតម្លៃល្អមែនតើបាទលក់ឲ្យតែ100បាទ100ប្រហែល128ដុល្លារទេបង128ដុល្លារបាទចំពោះ11 Pro Max 3264 1235 256 1308សម្រាប់ថ្ងៃនេះបាទសម្រាប់ថ្ងៃនេះអញ្ចឹងទៅលេខ50 52បង52នេះគឺ A9 Pro ដែលមានអេក្រង់ BIA ខាងក្នុងនេះបាទតម្លៃពីមុនខ្ញុំលក់ថ្លៃមែនតើបាទខ្ញុំលក់ដល់តែ320ប៉ុន្តែថ្ងៃនេះខ្ញុំទៅលេងរួចហើយខ្ញុំចោះជូន50ដុល្លារខ្ញុំលក់ខាតខ្ញុំទ្រាំលេងបានហើយបងខ្ញុំលក់270បាទ A9 Pro ខ្ញុំលក់270ខ្ញុំលក់ខាតមែន270ទេបងមកដាក់មកអានេះគឺ420 S10 បាទ420លក់มันបាន4มัน420អី S10 លើ S10 បាទ S10 ទេបង420លក់អត់កើតទេបងតម្លៃនេះអស់ហើយអស់ហើយបងអស់លីងតែម្ដងបាទអញ្ចឹងបន្តមកទៀតគឺចូលលេខបន្តគឺលេខគេហៅថាលេខបន្តបងបាទលេខបន្តគឺលេខសំទោសបាទលេខ55អញ្ចឹង55នេះខ្ញុំមានតម្លៃមកជូនទៀតហើយអូ G8 ពណ៌ខ្មៅនេះតែ350ទេបងណា350ទេបងសម្លាញ់ G8 របស់កូរ៉េ 6G 128លេខ55 350បាទចូល56បងចាំយក56នេះល្អបងអូ56បងបាទ56 09 08អានេះអាមេរិកអាមេរិកក៏ទេអូអានេះអាមេរិកបងណាត្រូវការអាមេរិកនេះតម្លៃធូរថ្លៃទេ Note 8ប្រភេទស្មាតត្រាក្រនតាមអាមេរិកខ្ញុំលក់ធូរថ្លៃឲ្យទេបងណាបាទខ្ញុំលក់ឲ្យតែបាទនេះអាមេរិកបងអាមេរិកតែម្ដងអឺរ៉ុបមិនដឹងអាមេរិកមិនដឹងតែលក់ថោកទេបាទខ្ញុំលក់តែ199ដុល្លារទេ56នេះ199ដុល្លារបាទ Air 2អត់មានទេបងភ្លេចយកមើល47 47គេយកបានហើយពណ៌ខ្មៅមិញបងប្រុសអើយបាទបន្ទាប់មក78អេច្រឡំ56បងនេះមើល57 No 9 512ចុយម៉ាអើយ512នេះបងបង512
បាទ512បងណាបាទ512G បងមិនលែងលេងសោយទេណា512G grade A បង$405បាទ$405បង Note 9 512G $405បាទ2-3ថ្ងៃមុនខ្ញុំទៅទិញជីសេចខ្សោយសេវាមកដូរមកបងដូរជូនបាទ199គេយកមួយហើយបងអរគុណច្រើនបងណា Note 9នេះអត់មានស្ទើរអីទេបងធានាជូនបងសឹកតួតិចតិចដាច់ទឹកស្អាតតិចក៏ប៉ុន្តែសំបកស្រីនអេក្រង់ស្រីនអត់មានកំហំទេអត់មានដានទេលក់ចោលលក់ឲ្យស្មោះត្រង់199បងមកមើលមិនពេញចិត្តមិនបាច់លក់ទេអត់មិនបាច់យកទេប៉ុន្តែមិនតែនិយាយថាមិនគឺអញ្ចឹងឯងហើយធានាជូនឲ្យ 100% គឺល្អប្រើបើមិនល្អមិនលក់ជូនបាននិយាយអញ្ចឹងតែម្ដង Note 9 Grade A បងលក់ឲ្យធូរថ្លៃបងណា360ដុល្លារបងស្វាយបងបាទមួយនេះខ្ញុំលក់ជូន360ជូនបងអូល្អតែម្ដងអេក្រង់ទាន់បកទេ360បាទ360ហើយបន្តមកទៀតលេខម៉ាមហ្នឹងចុងបាត់លេខទៅណាបាត់559បាទ59លក់ឲ្យបងធូរថ្លៃទេបងអានេះស្អាតបងបាទអាមេរិកបងនោះបែអាមេរិកបាទ51គេមិន51បង51 G6 G110 បង110 110 54មិនមែនមេរីហ្មង54 512អឺរ៉ែ8 128បាទលក់ឲ្យធូរទេបាទលក់ឲ្យធូរទេអឺបាទ Tab E បង Tab E Tab E តម្លៃល្អបងណាបងត្រូវការកំ pleit ដាក់លេខតម្លៃលក់ឲ្យតែអឺលក់ឲ្យតែ100បាទសំដុកបែកតិចទីអស់ហើយបាទលក់ឲ្យតែ120ដុល្លារទេបង Tab E ហើយនឹង 5G ក៏តម្លៃល្អដែរបាទអញ្ចឹងកលេមកមើល59តម្លៃល្អបងអានេះ500ដុល្លារទេបាទ500ដុល្លារបាទអញ្ចឹងរឿងស្អកក៏បន្តិចសូមចាក់ចម្រៀងស្ដាប់កំសាន្តយកនោះមកស្ដាប់មើលវិញបាទសូមចាក់ចម្រៀងស្ដាប់កំសាន្ត Note 5 100ដុល្លារបងបាទអញ្ចឹងសំខាន់បងត្រូវការកំ pleit ដាក់លេខចុះពីណាគេសួរអឺ Air 2 185 X555 160បងសំឡាញ់បាទលក់ឲ្យតែ500ដុល្លារទេហ្វូសេតបង59 A10 5G ស្អាតបងណាហ្វូសេតជូនតានាជូនបងតានារយៈពេល2ខែត្រឹមត្រូវពីម៉ាញ់បន្តិចអត់តានាលេងសោយទេតានាតម្លៃល្អជូនមកបាទលើកទី2បងលើកទី2លើកទី3ហើយបងបាទសូមមើលកាពីទ័រអីគេកាពីទ័រអីគេបាទ V30 ខ្ញុំបានអត់បានបងជីណូខ្ញុំបានអត់ជីណូដាក់លេខ1មកជីណូបាទ61 60សំទោស60 Note 8អូ Note 8ស្អាត Note 8 Grade A តែម្ដង61 60នេះបងណាត្រូវការ60ដាក់លេខឲ្យ Sampler មានបង200អឺបងយក310ទៅបងហើយនឹង350មានណាបាទនេះ60ទេបងតម្លៃ60លក់ឲ្យបងធូរទេបាទ60ថ្ងៃនេះខ្ញុំបានអឺម្ចាស់ហាងតัวបាទគ្មានអ្វីជូនទេបងមានតែតម្លៃពិសេសជូនបងដែរ235 full set តែម្ដង
ហ្វុងសេតបងហ្វុងសេតធានាជូន1សេតធានាជូនត្រឹមត្រូវហ្វុងសេត235ធានាជូន2ខែបាទសវែនផ្លើ32 310 នៅ9 307បាទ60យក1អូខេស្អាតដូចថ្មីបងយកទៅមិនខំអំឡងទេបាទខំអំឡងមិនលក់ជូន61 420បងប្អូនដឹងហើយចុះមិនបានទេម៉ូដែលនេះ420បងណាបាទ62 note 8ទៀតហើយបងកំតតទៅណា note 8ទៀតហើយ62បងមក62នេះខ្ញុំមើលក្រេតឲ្យអូ62នេះបងអើយយ៉ាបែកអស់62តិចតិចទេបងមកតិចតិចកន្លែងនេះតិចតិចនេះណាបាទតម្លៃល្អជូនបងពូសិតជូនបងដូចគ្នាបង62តម្លៃប្រហែលទៅបង62លក់ឲ្យតែ200 20ដុល្លារនេះពូសិតធានាជូនពីលេខ1ដល់លេខ100ពូសិតធានាជូនមួយសេត220ដុល្លារកញ្ចក់ស្អាតអត់មានកូនទេខ្នងក្រោយស្អាតអត់មានកូនទេដាច់ទឹកថ្នាំទូខាងឆ្វេងនេះបន្តិចទេក៏ប៉ុន្តែក្រេត A បាទតោះទៅទៀតបងអញ្ចឹងខ្ញុំសូមដាក់លេខរៀងនេះម្ដងជូនបាទបងណាត្រូវការ V50 បង V50 បងលួឲ្យបងតែ380ដុល្លារទេភ្ជាប់ជាមួយភ្ជាប់យ៉ាក់ដងឆាប់ស្លាក់បាយយ៉ៃបាទភ្ជាប់ជាមួយនឹងទូរស័ព្ទដ៏ស្អាតស្អាតហើយមានស្គីនការពារពីនាយតែម្ដងបាទនឹងប្រភេទបាទឆ្នាំងសា original full set ជូនបាទសូមមើលនេះ mini for បន្តិចបាទអញ្ចឹងបងណាត្រូវការប្រភេទ model ដែលខ្ញុំបង្ហាញជូននេះគឺមិនឲ្យខកបំណងទេបាទចំពោះ LG V5 ដែលមានតម្លៃត្រឹមតែ380ដុល្លារទេបង380មានក្រដាស់ជូនមកត្រឹមត្រូវបងណា brand របស់គេមានក្រដាស់ជូនមកត្រឹមត្រូវ380បងណាដាក់លេខ complete មកមកមាញ់បន្តិចភ្លាមតែម្ដង350ទេបាទនឹងប្រភេទលូ SX 1 SX 108 108ខ្ញុំមាន4គ្រឿង47បង47យកខ្មៅ47មកអីទេ47អូខេបងយកអស់ហើយលូឲ្យតែ108 78ដុល្លារ SX បងតម្លៃល្អលើកទី2បងណាត្រូវការយកបីបងបញ្ញាតិចលើកទី2ឲ្យ SX 78ដុល្លារលើកទី2បងហ៎ណាវាលើកទី2បងលើកទី2បាទលើកទី3ហើយណាបាទលើកទី3អត់ត្រូវទេ SX 78ដុល្លារ3G32 សៀមមួយមកលើកទី2ហើយលើកទី3បងបាទអត់យកទេអេដល់កអើយមកចឹងបើមាបាទអញ្ចឹងទៅទៀតបង109លូឲ្យធូរទេបងណា109អូអានេះ55ដុល្លារបង55ដុល្លារសវែនផ្លើសុំមើលបន្តិចបងអូយពឹងមីអើយពឹងមីអត់បានយកសវែនផ្លើមកទេនេះសវែនផ្លើបងខ្ញុំដាក់តម្លៃជូនបង2បងណាបងយកបាទក្រហម350បងយកពណ៌ធម្មតា310 32G ស្អាតតែម្ដងបាទចំពោះ8ផ្លើខ្ញុំលក់ជូនបងតែ330ទេបាទ430បងសំទោស430អញ្ចឹងអានេះ350 128 64G 8ផ្លើ
តម្លៃល្អហើយនឹងតម្លៃនេះគឺ special ជូន F8 Plus មានអត់មានដល់បងមាន F8 Plus ប្រាប់បងហើយបងលេខ20លេខ17បាទ17 SX យកមួយដាក់លេខបង78ដុល្លារយក grade A ជូនបងបងបាទអានេះ RAM 8GB បង 128GB មែនលេខសោទេបង RAM 8 138GB បាទ SX RAM 332ដាក់លេខបងបើមាសបាទអញ្ចឹងទៅទៀតហើយបង142 108យកមួយអូខេអរគុណលោកបងបាទ108ណាទេមិញ108មកអីបាទបងទៅទៀតហើយ42ដុល្លារបង42ដុល្លារលេខរៀងទី140បាទ42ដុល្លារ SX ទី1ណា SX បាទលើកទី2បង108អរគុណបងបាទអរគុណមែនតែនសម្រាប់បងបងជួយជួយយក2នាក់មែនបាទអរគុណបងមួយបាទត្រូវការមួយទៀតជួយដាក់លេខបាទ SX មួយទៀត F9 Plus លក់ឲ្យបងតែ200ជាងដុល្លារទេបាទអានេះ42ដុល្លារបងណាត្រូវការបង40ដុល្លារ142 RAM 2G16 Stylus 2 F9 Plus លក់ឲ្យបងធូរថ្លៃទេអូយសុំមើល Mini 4ទេបាទ Mini 4ហ្នឹងមើលមិនឆ្អែតមិនច្អន់លក់ឲ្យថោកមើលមិនម៉េចវាស្អាតបងមិនអាចមើលទេមិនអាចនិយាយថាស្អាតបងមិនអាចតថ្លៃទេខ្ញុំឲ្យដុំស្រីនមួយបងអត់យកដុំចុះ10ដុល្លារ Mini 2 Mini 4 128G ដាក់ SIM ប្រើបានលេងហ្គេមបានដាក់រឿងអាភិបាលច្រើនដាក់អ៊ូថតបានច្រើនដាក់អីហ្គេមមកចប់មើល YouTube បានថ្មកាន់នៅ 99.99% 240ទេយកដុំសាក់មួយ230អត់យកដុំសាក់យកដុំសាក់240ចោះថោកហើយកុំរមកណាមានដុំសាក់ស៊ីនមិនងាយរក iPad ណាដែលមានតម្លៃថោកហើយមានដុំសាក់ស៊ីនទេមាញ់តិចតិញមកយក promotion ជូនបងប្អូនមិនមែនលក់ផលិតផលកៅបងប្អូនទេគឺលក់ផលិតផលឲ្យបងប្អូនយកទៅប្រើមានគុណភាពនិងមានតម្លៃផ្ដល់ជូនពិសេសដែរបង240ដុល្លារបើបងយកខុសបងមកដូរលុយវិញរយៈពេលមួយអាទិត្យបងគិតថាស្ដាយក្រោយជូនលុយបងវិញមិនឲ្យខាតសូម្បីតែ1ដុល្លារទេបងបាទ iPhone 8មានបងបាទ iPhone 8ខ្ញុំបានផ្ដល់ជូនត្រឹមតែ290ដុល្លារអឺសំទោស320ដុល្លារនឹងបាននឹង8256លូឲ្យបងត្រឹមតែបាទ350ដុល្លារទេអញ្ចឹងបងក៏លេងមកមើល 64G iPhone 8នេះគៀកជាមួយនឹង iPhone 7 Plus សួរថាបងចង់បាន8អត់8វាទូចស្អាតស្រួលប្រើអញ្ចឹងតម្លៃវាក៏សមរម្យដែរ64តែ320ទេស្មើនឹង7 Plus 32ហើយបងគិតមិនយល់យក7 Plus 32តើអីបើ iPhone 8តា 64G ហើយតម្លៃវាតា320ហ្នឹងហើយបើបងយក128 7 Plus លក់350ចុះបងមកមើល iPhone 8 iPhone 8 256លក់ឲ្យបងតា360ហ្នឹង350ហ្នឹង350ដូចគ្នា7ជាមួយនឹង8អញ្ចឹង iPhone 8ខ្ញុំគិតថាល្អជាង7 Plusក៏ប៉ុន្តែចុះខ្មែរស៊ីតា7 Plus 8 Plus ហេតុអីមិនប្រមមើលអា iPhone 8 iPhone 8ល្អណាស់បងបងសាកមើលកាន់ថ្លៃធ្នូប្រើទៅសំផ្លៃអត់ទៅមានអ្នកកាន់มันជារបស់សាំយើងប្រើទៅផ្លៃពីគេគេសួរថាតែងណាតែងណីប្រាប់ថាតែងតែមិនតែងទៅគឺល្អបងមើល7 Plus 8 Plus កាន់ពេញដៃ8កាន់ពេញដៃមិនក៏មិនតែង8 Plus iPhone 8
iPhone 8ហ្នឹងគឺល្អខ្ញុំមានការ៉េត A ដូចថ្មីតែម្ដង320ដុល្លារទេ 64G បើបងយក256ខ្ញុំលក់តែ350ទេចំពោះឆាងសាក់ Custom Skin ខ្ញុំធានាឲ្យបងមកសែតជូននឹងមានការធានាជូនដល់តែមួយខែលើគ្រឿងបន្លាស់ការខូចខាតដូរជូនចំពោះ Lock វិញខ្ញុំធានាជូនបងប្រើទោះតែបងលក់វិញទោះបងប្រើមួយឆ្នាំ Lock ក៏ខ្ញុំធានាជូនបងដែរអត់មានជាប់ Lock ទេធានា Original ជូនបងតម្លៃល្អគឺ iPhone 7នេះឯង Complete បាទ G6 75ដុល្លារ Note 8 235កញ្ចប់បងប្រុស iPhone 7តែ170ដុល្លារទេបាននឹង iPhone 8នឹងខ្ញុំប្រាប់បងលួចឲ្យយកទៅមិនខកទេបើបងយកទៅខុសដូរជាលួចវិញរយៈពេលមួយអាទិត្យឲ្យបងវិញបាន Note 10អត់មានទេបងមាន Note 10 Plus G7 សុំទោសបងប្រុសអើយ G7 មិនបានយកមកទេប៉ុន្តែ170ខ្ញុំមានជូននិយាយល្អបងអរគុណច្រើនបន្ទាប់ពីលេខរៀងទី108មាញ់តិចរលេខ109ដាក់លក់ឲ្យថោកមួយឲ្យបងប្អូនសប្បាយចិត្តតិចបាទ109បាទ109ខ្ញុំមាន5គ្រឿងបងណា109 109និយាយល្អបងអរគុណច្រើន109សក់ខ្មែរស៊ីតែ plus ទេប៉ុន្តែអត់គិតអត់គិតអើនិយាយទៅប៉ាប៉ោអកុំ109បងតម្លៃល្អការប៉ុនខ្ញុំអ្នកលក់អីក៏បានដែរបងក៏បន្តែសំខាន់តម្រូវការបងប្អូនខ្ញុំមិនហ៊ានថាទេ55ដុល្លារបងយក7ក៏បានដែរក៏បន្តែអ្នកខ្លះក៏សាំជាមួយនឹង7 plus សាំជាមួយនឹង7 plus 8 plus ក៏ប្រើ8ក៏ប្រើ iPhone 7បន្តែតម្លៃថោកបងឡាយថ្ងៃនេះដាច់ខ្លាំងណាអរគុណចានយើងជាអ្នកស្រែត្រូវតែស្រឡាញ់អ្នកស្រែគ្នា109បងលក់ឲ្យតែ55ដុល្លារទេ Note 10 Plus បងតម្លៃពិសេសជូនទៅមើល iPhone 7សុំទោសបងស្ទាយលោទូដោយក G4 មកមើលមកដូរមកអូនមកដូរមកបានបងតម្លៃល្អបងណា109នេះតែ55ទេ A7 2015Mini 1 មានទេអូន Mini 1 7 Plus 310 350 S7 មានបង97ដុល្លារដាក់លេខមាន iPhone 8មិញមិនដែរហៀ320 350 X500 550លើកទី3ហើយ55ទេបងសម្លាញ់បាទអត់មានអ្នកយកទេទៅបន្តលេខរៀងទីបន្តបងណាលេខរៀងបន្តសម្រាប់យប់នេះគឺលេខរៀងទី62 63បាទ62 63ខ្ញុំសូមបន្តិច109អញក្រុមហើយ109ណាគេយកទេអូយបងអើយយកពណ៌ក្រួយបងមួយស្អាតបងណាខ្ចីញ៉ាញ់បងខ្ចីញ៉ាញ់ខ្ចីញ៉ាញ់55នេះខ្ចីញ៉ាញ់ហ្មងខ្ចីញ៉ាញ់ខ្ចីញ៉ាញ់ខ្ចីញ៉ាញ់55ទៅហើយបាទលេខរៀងទី62 63 63 09ទៀតអត់ 08 ទៀតទេ Note 8នេះអត់ក្រុមមានតិចទៀតហើយបងអើយ Full set បង Full set ជូនបង Note 8 Full set បង្គុងភីសាកុង Mini 4ថែមអីខ្លះ Mini 4 128G ថែមឆ្នាំងសា Original តានាជូន1ខែតានាថាស្អាតដូចថ្មី Grade A តែម្ដងបងបងប្រុសតានាជូនស្អាតដូចថ្មី Grade A ជូនណាបើមាសបាទទៅមាបើមាបើមាបើមា60យកមួយចុយ60មកអីអត់ដឹងណាណាលេខ60យកមួយមកអីបងប្រុស
អូននោះ8យកបានហើយអូយបងឲ្យបងអត់ប្រាប់អូនបាទ63 63នេះកណូត8ដែរបង63តម្លៃល្អ200បាទ220ដុល្លារទេបងណូត Doppler 600ជាងបងណូត109លបងជួយយកមួយអូខេយកមួយទៀតមែនលបង109បងអរគុណបងចាមកថ្មីជួយម៉ែថ្មីអើយមែនតើថ្មងបងអើយថ្មីថ្មង55ទេបាទជួយលូឲ្យគេទេបងអើយខ្ញុំជួយលូឲ្យគេទេខ្ញុំគ្មានបានមកកាក់ម៉ាស៊ីននេះទេបងអើយអាណិតគ្នាគ្នាលក់មិនដាច់គ្នា100យើងហើយធ្វើម៉េចបាទអឺ iPad Note 8អឺអត់បានយកមកទេបងអើខ្ញុំបញ្ជាក់ជូនបងថាបងមួយនៅកំពង់ធំគាត់ទិញ iPhone 8ពីខ្ញុំទៅបើគាត់មើលក្នុងការ live នេះបងសួរគាត់បងដែរទិញ iPhone 8របស់ខ្ញុំនៅកំពង់ធំតម្លៃ350ដុល្លារបងមាននៅក្នុង live នឹងអត់បើបងមានក្នុង live បងចេញមុខតិចមកហើយប្រាប់គេថា iPhone 8នឹងស្អាតអត់ថ្មីតែម្ដងមកថ្មីតែម្ដង Grade A ឆ្នាំសាកាស្គីនមកស្រមមកសេតធានាជូន1ខែ iPhone 8នឹងចាំស្អែកខ្ញុំបោះហោះជូនបងមើលក្នុងផេកតានាជូនថាថ្មីខ្ញុំមាន39គ្រឿងក៏ប៉ុន្តែខ្ញុំមិនបានឡាយទេព្រោះខ្ញុំគិតថាអានឹងស្រួលលក់ខ្ញុំទុកម្ដងសិនចាំមើលស្អែកខ្ញុំយកបង្ហាញជូនបងប្អូនខ្ញុំធានាជូនថាស្អាតតែបើបងចំណាប់អារម្មណ៍បងអាចទាញមើល scroll ខាងក្រោមបងប្អូនបានព្រោះបងប្អូនផុសរួចទៅហើយបងផុសរួចទៅហើយបង320 350បង scroll មើលខាងក្រោមយូរបន្តិចឃើញអ្នកដែលទិញ iPhone 8ប្រហែលជា10បងប្រហែលជា scroll មើល10 scroll ទៀតឃើញបាទ63 220ទេបងបាទកុំអោយរំលងយូរព្រោះបងប្អូនយើងចាំដែរ63 220 64 64 64ចុយមក Adapt 5G នេះតម្លៃតដែរទេ510ដុល្លារបាទអោយខ្ញុំមើលផងបងអូអរគុណច្រើនអើយ510ដុល្លារទេបងអើយហើយ64 370ដុល្លារ65 20035ដុល្លារ67 420ដុល្លារបាទអត់68 350ដុល្លារបាទតមកយើងតមកយើង61 Adapt 5G បងលូឲ្យបងតែ510ទេដល់ម៉ោងដេកហើយ65លូឲ្យបងតែ370ដុល្លារទេណូ9ស្អាតតែម្ដង66លូឲ្យបងស្អាតក្រេត A 235ពណ៌គូហ្វូសេតកញ្ចប់ F9 ផ្លឹកក៏មានដែរបងអឺមាញ់ហ្នឹងអឺណូ8មាញ់220 63បងនៅស្អាតល្អតាបងតិចតិចទេអូបងអានេះខ្ញុំលូឲ្យតែ230ទេព្រោះវាមានកូដខ្នងតិចបាទបង iPhone មាញ់មក iPhone មាញ់មកទេiPhone 8បង iPhone 8តបងវាយឡើងមួយបងវាយឡើងមួយបាទឡើងវាយឡើងមួយបងអូនមកឡើងឡើងមួយតបងវាយឡើងជាមួយបងអូនអរគុណចាបើនិយាយចឹងមកក៏ទៅមកទិញទិញ iPhone សម្រាប់ម្លើបងឡើងអញនឹងចឹងយក iPhone 8អ่ะបងប្រាប់អញបងឯងអ្នកលក់ទេបងគេចេះតែឈៀងគ្រប់មុខគ្រប់មាត់ទៅបាទ420បងតោះ420បងអា S10 នេះមានច្រើនអត់មានអ្នកទិញមុនរហូតតែមកដើមអត់មានឥឡូវថ្ងៃនេះមកច្រើនអត់មានអ្នកជួយទិញបាទ68 63នេះហ៎ហ៎
ចិន8ចា68ណាអូ68 350ជួយម៉ាននោះ8នេះ350បងបាទ350ទេនោះ9 350បងបងឲ្យបានអត់109 109ម៉ានណាបើមាស109 109ម៉ានបើមាសបើមាសបាននៅវាយ100ហ្នឹងនៅកំពង់ធំសន្ធុកកំពង់ធំអរគុណច្រើនដោយឋាននំអីគេក៏តាមអីអឺដោយឋាននំអ្នកកំពង់សោកយកអាហ្នឹងទៅបើស្រួលបើអីស្រួលហើយចាំម្ដោអេចាំគិតតាមហ្នឹងទៅណាມັນនិយាយខុសគ្នាប្រហែលទេដូចជួប្រាអញ្ចឹងបាទអ្នកលក់ដូរគេអញ្ចឹងឯងបងបាទលក់នំកងឋាននំកងឆ្ងាញ់ហើយលក់នំក្រូចឋាននំក្រូចឆ្ងាញ់ហើយភ្ញៀវត្រូវការនំចេកក៏ឋាននំក្រូចឆ្ងាញ់ដែរ350ដុល្លារបងមកនោ9 109យក1អូខេមានតែអូនបងមានតែអូនខ្ញុំអត់ឲ្យពណ៌គោលនេះទេខ្ញុំឲ្យខ្មៅដោយសារខ្មៅខ្ញុំឃើញស្អាតមកណាបាទអរគុណច្រើនបងគេងមុនហើយ bye bye see you tomorrow 69 69បងតម្លៃល្អ69ស្អាតបងស្អាតណា400ដុល្លារនេះ400ដុល្លារជូនបាទ400ដុល្លារជូនអើយ400ដុល្លារតនអាបងនៅច្រើន400ដុល្លារអត់យូរទេបងមកផ្លែនេះព្រោះខ្ញុំលេងលឿនហើយដល់ចង្វាក់លឿនហើយ400ដុល្លារនៅ9 400ដុល្លារតិចតិចទេកូនខ្លងតិចតិចបាទ400ដុល្លារ67 67 420 Adafight ទី Swipe 256អត់មានទេ HMX 1មានបង850S10 មានអីថែមខ្លះមកសេតជូន420ដុល្លារបាទ69បាទចូល70.1 G5 G6 Grade A មកណាបាទ Grade A ជូនបងបាទ Grade A ជូនបង70ដុល្លារដាក់គាត់មួយតោះបាទនឹង71 70បង70.9ចុយមក9អូ9នេះអត់ខាងក្រោមវិញតិច9នេះមកមកកញ្ចប់តិចបងណាបាទចឹងតម្លៃនោន9នេះខ្ញុំលក់ឲ្យបងធូរថ្លៃទេបាទនោន9លក់ឲ្យបងតម្លៃម៉ា360ទេបងពីព្រោះវាប៉ះខាងក្រោមបន្តិចបងប្រុសបាទ A10E មានបងចាំតិច A10E មានពណ៌ស្អាតតែម្ដងឯណាចេះ A10E អូនបាទលេខមកឲ្យតែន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 370ដុល្លារបង380ទូ380S10E បង S10E បងមាន S10E អត់បានតម្លៃ380ទេបងប្រុសម៉ាញ់តិចអើយស្អី Red 3ណានេះគ្មានទេបងប្រុសអើយបាទផ្នែក3ម៉ាន់ផ្នែក3នេះបាទគ្រប់ពណ៌តែម្ដង1235 256គ្រប់ពណ៌1380ឆ្លាញ់មួយណាយកមួយនឹងដាក់លេខបងប្រុស71 71 09 09 RAM 8 512G ដូចជានៅស្អាតបងណា405ដុល្លារជីសិតយកមួយដាក់លេខបងជីសិតយកមួយដាក់លេខ XS អត់មានទេបើមា72បង72 72 09ស្អាត Grade A បងប៉ុន្តែពណ៌ Gold តម្លៃ370បងបាទ370ម៉ងសម្លាញ់អើយមិនជាថ្លៃប្រហែលទេសម្រាប់បងប្រុសដែលត្រូវការទិញបាទថ្ងៃនេះគឺតម្លៃកប់មេកប់ដីកប់ដីហើយទៅហើយបង370ដុល្លារបងលេខរៀងទី72បាទទៅលេខរៀង73 73នេះខ្ញុំមានជូនទៀតហើយ S10 5G ដែលមានតម្លៃធូរថ្លៃតែម្ដង
បាទបងនៅកំពង់ធំកត់ណូតបាទ 10 5G បងណាណូត 10 5G ណូត 10+5G ឬក៏ណូត 10 បងណូត 10 អត់មានទេមានណូត 10+5G តម្លៃលក់ឲ្យបងត្រឹមតែ690ដុល្លារកូរ៉េអឺអាមេរិកកូរ៉េ720បាទ S7 បងតម្លៃល្អ S7 បងបងយកខ្ញុំលក់ឲ្យធូរទេបង S7 តែ99ដុល្លារទេ500ដុល្លារទេបង S10 5G វាយអត្តរាមួយសិនបាទ S10 5G 500ដុល្លារបងណាត្រូវការ71អូខេ405អូខេបង405ខ្ញុំធានាជូនស្អាតជូនបាទ405នេះខ្ញុំធានាជូនស្អាតជូនណាកត់លេខគាត់បាទខ្ញុំទៅលេខបន្តបងប្រុសលេខ74 74អូ F9 អញមានអើយអត់ប្រាប់គ្នាអើយភ្លេចប្រាប់ F9 លក់ឲ្យធូរថ្លៃទេបងបាទ F9 មាន74 74 F9 លក់ឲ្យតែកុំឲ្យថាមិនលក់ថោកលក់ឲ្យថោកមើលវាមិន200បាទ10ដុល្លារដាក់205ឡើ210 210បង210 F9 នោះ8 grade A យកមួយមុនទិញ P9 ខូចបាត់ហើយអត់អីទេបងយ៉ាយ៉ាដាក់លេខមួយមកឃើញមកឯងខូចមិនដឹងជួយមកឯងតងចំណុចណាទេ Z4 មាន55បងហើយ G7 170 S7A អត់មានទេ F9 ខូចមួយខូចអីគេយកមកឲ្យខ្ញុំមើលខ្ញុំដោះស្រ័យចេញលូឲ្យតា210ដុល្លារទេ74បងយ៉ាយ៉ាមានបញ្ហាអីប្រាប់អូន75 S10E scan កញ្ចៅដៃនៅខាងនេះស្អាតតែម្ដងពណ៌ក្រហមពណ៌លឿងដូចអាចបីដូចប៉ែតអូញ៉ៃលេបងអ្នកទិញនឹងថាទៀតណាទិញបោះវា 3-400 វាថាឲ្យបាទគាត់ខ្ញុំចេះប្រអាប់អ្នកទិញនេះបាទបងគាត់ជឿទៅប្រើគាត់ទិញមានមួយគូគាត់ទិញមួយប្រអាប់គាត់លេងហ្នឹងបាទ76 grade A ថ្មីម៉ែថ្មីអើយទាំងកញ្ចក់ទាំងខ្នងទាំងម៉ាស៊ីនទាំងសំបកថ្មីជ័យម៉ែថ្មីអីបងអើយ76នេះមិនដែរឃើញអា76ថ្មីដូចអាហ្នឹងទេបងអើយបង235ពៅមាសនៅ9ប្រហែល G បងមក9មាន6 G 128F9 មាញ់កូរ៉េទេបងប្រុសអើយ210ដុល្លារស្អាតដូច grade A តែម្ដង235សន្តោស235 76បាទ77ទៅហើយ7490អត់បានទេ77 220 V40 បងបាទ V40 ទៅហើយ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 បាទ78 F9 plus F9 plus នេះខ្ញុំមានមួយបងណាតម្លៃល្អជូនបាទតម្លៃប្រមាណជូន250ដុល្លារ78ណា78បង250ដុល្លារបងណូតហ្វាយដាក់លេខច្រើនដងមិនទៅណាទេខ្ញុំជួយឲ្យជូនមក74 210ដាក់លេខបងអូខេបងយកដាក់លេខមកបងចុះ5ដុល្លារជូន15ដុល្លារបងជូនបងបាទ F9 នេះចង់លក់អី15ដុល្លារជូនភ្លាមភ្លាមប្រញាប់ឡើងលើកទី2ហើយបាទ79ណាទេអញ79ណា
Oh my god, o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 h my god. 79. Na, បាត់79ហ្នឹងណាបាទ79បង79ចុយបាត់79អត់ឃើញ79ហើយ9ផ្លាស់លុយយូរហើយហ៎ 9ផ្លាស់លុយតាំងមុនគេលើគេសួរអញ្ចឹងបាទអញ្ចឹងចូល80អញ្ចឹងបាទ80ក្រេត A បង110បង80ក្រេត A 110 note 10 plus ក៏មាន air 2អើ76មិញ F8 យកបានហើយបងប្រុសអើយបាទ76មិញ note 8បងស្អាតស្អាត F8 គេយកបានហើយបងប្រុស F8 គេយកតាមពី79អូ79 F8 អូខេអូខេ79គេយកបានហើយសំទោសបាទតម្លៃ80នេះលក់ឲ្យតែ100 110បង110បាទ110 F8 ផ្លើមានលេខ18បង17បានតម្លៃលេខ17បងត្រូវការដាក់លេខបងអើយបាទទៅលេខបន្តបងសម្លាញ់គឺលេខរៀងទីបាទលេខរៀងបន្តបងគឺលេខរៀងទី81បាទ81ខ្ញុំដាក់ឲ្យធូរថ្លៃទេប្រញាប់ដេកបាទ81 410ដុល្លារបង410ដុល្លារបាទតម្លៃ410ដុល្លារ81 79ខ្ញុំយកបានអត់79អាគេ79គេយកហើយហ្នឹងអឺ81 410បងបាទ82បងបាទ82ទៅហើយបាទ80កាន់អត់កាន់បងកាន់អូយម៉ែឲ្យថ្មកាន់ណាធានាជូនមួយខែជូនបងធានាជូនមួយខែ A5 ឯដូននោះ8ចាំមើលសិនបងដូរបានអត់អីទេ Oppo គេរកច្រើនມັນជាបញ្ហាមាញ់តិចយកលក់ថោកថោកឲ្យបងប្អូននៅខេតបាទ82បងអាពណ៌ប្រាក់នេះក៏ល្អដែរណា V30 លក់ឲ្យតែ110ដូចគ្នាបងចុះអត់បានទេ V30 ហ្នឹងក៏ចុះប្រពន្ធជេរខ្ញុំហើយលក់អត់បានទេ V30 នេះសុំទោសផង110ទេថ្ងៃនេះប្រញាប់ឡើងអត់ដែរមាន110ទេបាទលេខបន្ត83 note 9បងពណ៌ខ្មៅខ្ញុំមើលសិនអូស្ទើបងស្ទើបាទស្ទើខាងនេះមិនតិចអុចខាងលើនេះមិនតិចបងណាត្រូវការដាក់ឲ្យធូរថ្លៃ360ជូន360ឯង360បងអើយបាទបងជំនួសជាមួយ Eon បងបងជាមួយហាងមានបន្តិចតួចទេបាទ80 RAM 464បងប្រុសបាទឆាតអត់រីប្លាយសោះបងសំទោសអត់បានអ្នកមើលរីប្លាយទេ Tab E មិនមានស្រមអត់អត់មានទេបងអត់មានទេបងណាអធិស្ឋានបងអើយអើយអរគុណចាលេង80លេង Pop G បានអត់រឿងអីលេងមិនបានអូនទូរស័ព្ទបងនេះសិតតែលេងបានទាំងអស់ S10e S10e នេះក៏មានពណ៌សដែរលក់ធូរថ្លៃទេបងណា S10e 84 375ដុល្លារពណ៌នេះខុសបន្តិចខ្ញុំលក់ធូរទេ375មក S10e ពណ៌សបាទសិច F+V40 7 6 V40 ដូរយកមិនយកមកមើលសិនបងចាំនិយាយគ្នាអធិស្ឋានបាទចំពោះ model នេះA9 2000គេថា A9 Pro បាទលក់ឲ្យថោកទេ83ប្រហែល G បង83មិញលក់ឲ្យបងធូរថ្លៃ App XS Max ក៏យកមកដែរស្រួលជ័យគ្នា
207ចូលមកពេល A9 Pro នេះ RAM 6128បងអត់ថ្លៃទេ207តែនៅអត់ខុសទេ80យកមួយអូខេថ្មកាន់មកកាន់ឯងបង grade A ថ្មីតែម្ដង110បងអីអត់ដែរមានតម្លៃណាស់ចុះ74នេះគេយកតែខ្ញុំព្រមកាន់គេបាទអញ្ចឹង86នេះតណែបងអើយបាទ110ដុល្លារតណែទេបាទ80មកអីបង80មាញ់គឺដូចអា86ហ្នឹង V3 បង RAM 464លេងហ្គេមបានបាទខ្ញុំយក S7 ដាក់លេខ1មកចាន់ធូចែតម្លៃល្អហើយលូឲ្យតែបាទអីគេអានាគេអា110ហ្នឹងបងអើយអានេះបងឯងយកអត់បងបាទ205ដុល្លារទេ74បងណា74 205 F9 RAM 464បងតម្លៃល្អទីតាំងស៊ីតម៉ូ8 plus បាទលេខរៀង8 plus លួយធូទេបងអើយតម្លៃល្អអានេះ A9 Pro ឲ្យមាន3ពណ៌បងមិនអាពណ៌រៀងខ្មៅមួយពណ៌សដាយព្រៃមួយនិងពណ៌នេះមួយតម្លៃធូថ្លៃមែនតែន207ខ្ញុំលក់ខាត70វាខ្ញុំលួយចង់បោក្បាលបងម៉ូដែលមួយនេះ80យកមួយអូខេ80ដាក់លេខមកបងបាទដាក់លេខមក80យកមួយមែនឬក៏80អត់យល់បងសួរអឺ270ដុល្លារបងអស់ហើយ A9 Pro 270លក់ធូរថ្លៃមែនដែរបាទបាយបាយតាមស្អែកចាំយកបានអរគុណចានបងអឺ89អូយបងអើយកុំតន់អាទៅណានៅមានលេខបន្តបង88នេះល្អបងណាអានេះតម្លៃលក់ឲ្យតែ70ទេតែ grade A បាទ grade A ចុយមកស្អាតទេបងស្អាតមែនតែម្ដង A5 2017 70វាដាក់លេខមកបើមៀ70រៀល88ចាប់ចៃដន់ចាញ់អា88មកវិណាឆ្កុយបាទអីគេ setment យកលេខម៉ាន setment យកលេខម៉ានអូនជួយដាក់ឲ្យបងមើលតិចមកបាទស្អែកទៅមើលមួយបាទអរគុណចានបងត្រូបាទ89លូឲ្យ510បងបាទ A10 5G អរគុណចានបាទកុំតន់ទៅណាបងនឹងមានកម្មវិធីបន្ថែមប៉ុន្តែមិនឲ្យយប់ជ្រៅពេកទេនឹងបងប្អូនត្រូវការសម្រានដែរខ្ញុំក៏ត្រូវការសម្មានដែរបាទនឹងលេខ90បងអើយ90ឯណាទេខ្ញុំបាទ909បង grade A បងណាតម្លៃ375ដុល្លារចុះអត់បានទេបាទវាយ95អត់មានទេបង S7A ក៏អត់មានដែរ91 S10E 375ពណ៌ gold Note FE មានបងត្រូវការដាក់លេខបាទ Note FE មានតម្លៃល្អបាទ375បងស្មើតម្លៃ Note 9ដែរហ្នឹង88 70យកអូខេអរគុណបងសាជួយយកល្អបងម៉ូដែលនេះល្អមែនតែនតែម្ដងបាទអញ្ចឹងខ្ញុំចូលសៀខ្លួនឯងមួយសិនដើម្បីឲ្យវាគ្រប់នឹងថាគេតែទៅសៀប
បាទតទៀតលេខ92 92 no 8ចុយមកនៅ8នេះដូចជាអត់ស្អីទេបងស្អាតស្អាតមែនតើបង92 92ខ្ញុំលូឲ្យធូរថ្លៃណាខ្ញុំលូធូរថ្លៃជូនមក92មក92លូឲ្យក្រោម5ដុល្លារ230 30ដុល្លារទេបងF9 plus អត់ reply អញ្ចឹងអើយបងសុំទោស230បងបាទអត់ reply បងប្អូនពាក់វ៉ែនតាធ្វើការអីអត់សុខមាន A9 របស់អីរបស់កូរ៉េបងបាទសុខមានយកអីអត់ដឹងអូនយកអីអូនអើយអូ80ម៉ាក់អី80ម៉ាក់ V3 អូនបាទមេលក់ដាច់ណាវាសនាកូនខ្មែរបាទថ្ងៃនេះអរគុណច្រើនបាទលេខអរគុណច្រើនបងជូនពរដាច់ដាច់ដូចគ្នាលេខ93បងអាតម្លៃ225អា93បងត្រូវការដាក់លេខបង225ទេបាទតិចតិចនៅខាងក្រៅមកនៅ8បាទអញ94ចុង94មិញ93មិញគេឲ្យថោក94បងនោះគាត់ឲ្យប្រហែល200អត់លក់អើយស្នាយដល់កបាទបងគាត់ឲ្យ200 A9 ផ្នែក4ហ៎លួតបានទេអានេះថ្លៃបង220បងបាទ220លើបុនលើបាត់ដំបងមក S7 S7 តម្លៃមានលួឲ្យលេខរៀង94បងអូសំទោសបាទ94មកលួឲ្យត្រឹមតែថ្ងៃនេះ220ដុល្លារទេដែលសារម៉ូដែលនេះគឺពណ៌វាស្អាតហើយតម្លៃយកមួយគេយកបាត់ហើយបងប្រុសអើយបាទ94មកសួរស្ដីស្រីសមានការអីដែរអូនត្រូវការអីដែរម៉ូដែលអីបងទីតាំងស៊ីទីម៉ល់អាងទឹកអូឡាំពិកខាងក្រោយកបេស្អាមបាទស៊ូត88បងគាត់យកបាត់ហើយ88ឲ្យបងហើយបងអើយមកយកអីបាទ95 95 note 8ទៀតហើយ note 8ចំ note 8ស្ទើរកប៉ិតតួខាងនេះខ្លាំងមែនតែម្ដងបាទអញ្ចឹងខ្ញុំដាក់តម្លៃជូនធូថ្លៃទេបាទលួឲ្យ95ធូថ្លៃទេបង95ខ្ញុំលួឲ្យតែ220ដុល្លារទេមិនជាស្ទើរខ្លាំងប៉ុន្មានកំតែអុចខាងក្រៅមួយ F9 ផ្លើមានឆាងស្អាតអត់មានមកសែជូនខ្ញុំប្រាប់ឲ្យពីលេខរៀងទី1ដល់លេខរៀងទី100ខ្ញុំ free ជូនមួយសែតតានីជូនឲ្យទៀតបងអើយរីកខមមិនផងប្រាប់អីតាអូន80ប្រាប់អូនអើយ80 V3 តម្លៃលួឲ្យអូនតាម110ដុល្លារទេបាទបងចាំទៅមើលនៅហាងអរគុណច្រើន89បានហើយបងប្រុសអត់អីទេ96 S6 តម្លៃល្អជូនពណ៌សប្លែកភ្នែកបងអាពណ៌សប្លែកភ្នែកបងណា S6 លក់ថោកជូនទេពណ៌សនេះ S6 ពណ៌សក្រេត A ប្លែកភ្នែក78ដុល្លារដូចគ្នាពណ៌សប៉ុន្តែប្លែកភ្នែកបងប្រុសហ่าបាទបងប្រុសប្លែកភ្នែកមែនតើមិនដែលមានពណ៌សទេមានមកដើម78ដុល្លារ96យកទៅមិនខំម្ដងទេ90អេ98ម៉ាយចេះ F9 ដែរបាទ98នេះ F9 ដែរបងបាទ98 F9 ដែរបង97 A10 5G
បាទលូឲ្យធូរទេបងកាមេរ៉ាច្បាស់បងកាមេរ៉ាច្បាស់9510ណាគេ9510អេ95ណា110 220បងទៅសេបងមើលច្រឡំឯលេខ2ឯងបង220ពឹងមាស220 F9 មាន2បងតម្លៃ205ដូចគ្នាបាទនេះលូឲ្យបងតែ510ទេឯ10 5G អស់ហើយតម្លៃវាយអន្តរាទេបងអើយ210អឺ510បង510បាទហើយនឹង98 98នេះលូឲ្យបងធូរថ្លៃទៀតហើយបងបាទ98លូឲ្យបង G7 មានបង G7ឲ្យតែបងយក160មានបាទ98នេះលូឲ្យតែ100អឺ205ដុល្លារ98 F9 បង98 F9 ហើយនឹង99បាទ99នេះលូឲ្យបងធូរថ្លៃទេបងតម្លៃវាដូចជា400ដុល្លារតិចតិចទេ400ដុល្លារជូនបង400ដុល្លារជូនបាទចុះបាទលេខ100ថាលេខ100លេខ100លូឲ្យថោបងណាត្រូវការលេខ100ខ្ញុំលូឲ្យធូរថ្លៃ350ទេបងលេខ100នេះបាទ350ដុល្លារដាក់កាមេរ៉ាចុះរឹតលឿនតិចបាទ350ហើយនឹងលេខ9អឺ99នេះខ្ញុំលក់ឲ្យតែបាទ400ដុល្លារបង400ដុល្លារបាទរិតខមមិនអឺមួយមកអត់អីទេសុកមានចាន់សុកមានអូនត្រូវការអីហ្នឹងអូ iPhone 7 iPhone 7 170បងបាទអញ្ចឹងខ្ញុំសូមអរគុណបាទពីសំណាក់អតិថិជនទាំងអស់ដែលតែងតែជាវនឹងមានទំនុកចិត្តលើហាងម៉ាញ់តិចតិចបាទរបស់ខ្ញុំនេះបាទអញ្ចឹងខ្ញុំបញ្ជាក់ជូនបន្តិចសម្រាប់បងបងដែលត្រូវការកុំភ្លេចបាទដាក់លេខរៀងនិងលេខទូរស័ព្ទដែលបងប្អូនត្រូវការម៉ាញ់តិចនិងតំណតំណងទៅវិញបាទចំពោះ model នេះក៏មានតម្លៃដូចជា Pro Max ក៏មានតម្លៃល្អដែរបង Pro Max នេះមានដល់តែ4ឯណោះបាទ 64G 1080 256ក៏មានតម្លៃល្អដែរមក1230 256លក់ឲ្យធូរថ្លៃទេតែ1000បាទ1385អញ្ចឹងខ្ញុំសូមជូនពរបងប្អូនមកជួបតែសំណាងល្អកុំភ្លេចកុំជឿទូរស័ព្ទតាមញ៉ៃតិចបាទបាទតទៅទៀតអរគុណចា៎អញ្ចឹងខ្ញុំជម្រាបជូនបងបងតិចណាបាទជម្រាបជូនបងបងបន្តិចចឹងបាទមកខ្ញុំជម្រាបបងតិចណាបងណាកំដរទៅណាបាទកំដរទៅណាវាបាក់ដាក់ទៅរួចដែរបាទតបងតបងខ្ញុំដាក់ឲ្យបងមើល reply តាអូន reply ឲ្យអូន reply ឲ្យ note 590អត់បានទេបាទអញ្ចឹងបងមកលើមើលលេខ1 note 8បាទ note 8ស្ទើរខ្លាំងមែនតើ310លេខ5 S10 5G full set 500ដុល្លារ510លេខ6បាទ G8 លក់ឲ្យ350លេខ8ដល់ជូនបងតែ360ទេលេខ12
500ដុល្លារ full set 120ទិញ V30 អូន P9 plus 105ជួយដាក់មកជួយអស់ហើយលេខ13មក95ដុល្លារ95ដុល្លារលេខ13ល្អ Q7 លេខ16 420 A10 A10 បាទត្រូវហើយ A10 បងហើយនឹងលេខ19 375ចុះ5ដុល្លារបងហើយនឹងលេខ20បាទនៅ9ខ្ញុំយកពណ៌ផ្សេងថែមបានប្រហែលអត់អីទេបងចាំយកមកមើលសិនប្រហែលជា20ទៅ25លើអាស្រ័យលើទូរស័ព្ទបងលេខ2360 No 9លេខ21 96% ស្អាត3220 Note 8និងលេខ22 370លេខ23បងផ្នែក4 A6 2019បាទលក់ឲ្យបងត្រឹមតែ210ដុល្លារទេ Note 8 iPhone 7 170បងលេខ13លេខ13 95អត់ថ្លៃទេបងណា Q7 Plus មិនមែន Q7 ទេ Q7 Plus ស្អាតបងដូចថ្មីសុំមើលបន្តិចឲ្យគាត់មើលបន្តិចសិនចុះខ្ញុំថាទៅណា Q7 Plus បងថ្មីហ្មងបងស្មានតិចបានណា97 95តិចអត់បានទេបងអានេះ RAM 4RAM 464ណាបងអានេះ RAM 464បង Q7 Plus ហ្នឹងបងមិនមែន Q7 ទេបងខ្ញុំច្រឡំផ្លាស់អានេះមិនចាញ់ G7 ទេទូស្អាងថ្លៃថ្នូរបាទ V40 V50 340ទេបង V50 340បាទកន្លែងមកលើលេខបន្ត27 A10 5G មកទឹកប្រើសុខម៉ែរួច408 200 29 375ដុល្លារ No 9 95 A10 5G អីនឹង iPad Pro អត់មានទេបង 10.5 លេខ30 375 No 9 31 A10 5G 500 No 8ដូខ្នង No 9 No ខ្នង340 iPhone 7 Full Set អត់មានទេបងបាទលេខ13គាត់យកហើយអរគុណច្រើនបងស្អាតថ្មីបងមើលហើយថ្មីតែម្ដងបាទអរគុណច្រើនបងគឹមសានច័ន្ទហើយនឹងលេខ32 345 33តម្លៃឲ្យលោកឲ្យបងតែ370ទេក្រេត A បាទហើយនឹងសា99 440 S10 បង420ដុល្លារ350បាទគេ35 303 V50 36 370 38 510 A10 5G 39235 42 35 41 Note 9 375 Grade A Note 9 42 375 Grade A G7 Plus ក៏មានដែរគេយកបាត់ហើយ SIM 1ទេបងរបស់កូរ៉េ Q7 មិនគេយកបាត់ជាសាយបងលេខបន្តលេខ44 43 44 370 43 420 S10420 S10 4លេខ45 46 220 S7A អត់មានទេសិច95បង48 108បាទ48 108បង A8 star 49 V10 បង110 Note 9 លេខ50 375អត់ទាន់មានទេបងអធិស្ឋាន
V40 ក៏មានតម្លៃពិសេសដែរបងតា220ដុល្លារដែរលេខ46 51 53 110 52 A9 Pro 270លក់ហាក់50ដុល្លារអត់ដែរមាន A9 Pro ណា270ទេបងខ្ញុំលក់ហាក់ទេថ្ងៃនេះបាទនឹងA10 E420 Note 5 100ដុល្លារបង54លក់ឲ្យបងតា420ទេ55បងអានឹង V50 អើយដល់ G8 350 57 405 58 360 59 500 A10 5G 60និង61បាទលក់ឲ្យបងត្រឹមតែ420ដុល្លារទេបងបាទ420ដុល្លារនិង62 400 220ដុល្លារ Note 8បាទចំពោះ63បង63តម្លៃល្អបងមក63ហ្នឹងគឺ220 Note 8 A7 លក់ឲ្យបងតា97 7ខ្មៅមានសាំងសា190អូនតម្លៃក្រេត A មានណា64 510 A10 5G 65 370 Note 9ក្រេត A តែម្ដងពណ៌ផ្កាឈូកបៃឆ្វាយ Note 8លក់ឲ្យអូនដែរ230ដុល្លារ98%អឺអត់បានទេអូន109ពណ៌ខ្មៅចាំស្អែកមកនិយាយគ្នាមកអើយអាខមមិនលឹងលឹងដាច់ខ្យល់ហើយបងចាន់ធាសុកមេងបងសុកមេងបាទហើយ67 420 68 350 69 400 Note 9 512G 70 360 72 370 73 500ดอลลาร์ A10 5G 75 380 76 235 Note 8 77 V40 220 78 250 81 410 82 V30 លក់ឲ្យតែ110 83 360 Note 984 375 S10E 85 A9 Pro 270លក់ខាត V30 110 86 87 270ដុល្លារបាទលក់ឲ្យត្រឹមតែ270ទេ A9 Pro 89 510បាទអីបងខ្ញុំជួយយកនោរនោ8ឲ្យម៉ែ1បងអតាន់សុកចាំជួយឲ្យបងបងសុកអរគុណ90 375 sorry បងខមមិនលេងពេកអត់អីទេអូនចាំស្អែកបងតាក់តងទៅដាក់លេបងមួយមកអូនឯងដាក់លេមានណាតាក់តងទៅ90 375 91 A10E 375 92 230ស្អែកយកដល់កន្លែងបងចាន់អត់អីទេ Q7 Plus ដាក់ឲ្យបងQ7 Plus ហើយ92 230 93សើបន្តិច225 9675អីគេ96 96គេយកហើយហើយបង96 75ដាក់លេខ1មកដាក់ឲ្យ94 220 93 225 95 220 Note 8ទាំងអស់ហើយអា94នេះគឺ A9 Pro A9 2018ហើយចំពោះ97 510ដុល្លារ A5G 74 210ដុល្លារអូខេចាំមកមើលដល់ហាងអូនអរគុណចាស់
នឹងឯ10អ៊ីបាទផ្ដល់ជូនបងតម្លៃពិសេសអឺឯ10អ៊ីបងលូឲ្យបងតែបាទ iPad ដាក់លើនឹងមកដាក់កណ្ដាលមកហើយនឹង iPad នឹង iPad អឺ iPad បាទ iPad លូឲ្យបងតម្លៃតែ420ដុល្លារទេតម្លាក់មកអឺដាក់ថងថងមកហើយនឹងយកអា Tab នឹងដាក់ពីលើនឹងដែរមកបាទ iPad នេះលូឲ្យត្រឹមតែ240ដុល្លារទេ 128G មិនឲ្យខំបំណងទេបងធានាជូនដាក់ក្រុមនឹងមកដាក់ក្រុមអា iPad មកបាទអាលេខ100នេះលូឲ្យ120ដុល្លារអឺ128ដុល្លារទេបាទអញ្ចឹងអរគុណច្រើនសម្រាប់ពីសំណាក់បងប្អូនដែលជួយទិញនិងជួយ share ទូរស័ព្ទនៅ Magnetic សង្ឃឹមថាបងប្អូននឹងទទួលបានតម្លៃពិសេសពីហាង Magnetic Magnetic ផ្ដល់ជូននៅទំនុកចិត្តជូនបងប្អូនមានការធានាជូនត្រឹមត្រូវជាពិសេសគឺមានតម្លៃថោកសូមបងប្អូនជួយ share វីដេអូនេះម្នាក់មួយសង្ឃឹមថាបានតម្លៃល្អនៅថ្ងៃក្រោយជាពិសេសនឹងមាន promotion កប់សេរីជូនបងប្អូននៅឱកាសក្រោយទៀតជួបគ្នានៅពេលក្រោយ complete ជួយ share វីដេអូនេះឲ្យបងប្អូនម្នាក់មួយផងខ្ញុំបាន Magnetic សូមអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយ good night ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលាបាយបាយ